OK ឡូសេណាហេខ្ញុំបាទគ្រូសវ៉ាថ្ងៃនេះធ្វើការបន្តនៅសេរីដ៏កញ្ចាស់របស់យើងទាំងអស់គ្នាដោយតើភេមុនលោកតាមមកលោកក៏បានធ្វើការបញ្ឈប់ពេលវេលាបានដែរក៏ប៉ុន្តែពេលវេលាក៏បញ្ឈប់បានគឺចំនួន100វិនាទីបញ្ឈប់ពេលវេលាបានតាមមកលោកក៏នឹងក៏មានចំនួនការកៀងដែរក៏នឹងនៅស្មានដែរក៏នឹងអាចបញ្ឈប់ពេលវេលាបានលោកតាមមកលោកក៏នឹងក៏បានធ្វើការសាយសូទៅកាន់សៃតូតែគាត់គូថើទៀតទាំងសៃតូគាត់ក៏នឹងគាត់ឈប់ពេលវេលាទៅតូចមិនកើតអំឡងពងសិក្សាហើយតូនឹងលោកតាក៏នឹងក៏បានឃើញចំនួនអសរនៃអសរហ្នឹងគឺបានសៃតូយើងក៏នឹងគឺសេឲ្យដោយនឹងចាំថាអសរណាគឺសៃតូសេឲ្យដែលសនក៏ប្រាប់ឲ្យគាត់នឹងគឺទៅបាញ់ឬមកក៏ទៅកំទេចអាផ្នែកបិសាចចោលទៅនៅឃើញនឹងចាំពេលហ្នឹងហើយលោកតាមកលោកក៏នឹងក៏បានធ្វើការខាត់ស្បែបធនរបស់គាត់ដើម្បីបាញ់វិហារកម្មសាច់ទៅពេលលោកតាក៏នឹងកំពុងតែថែកឬមកក៏វាយវិហារកម្មវិសាហ្នឹងក៏នឹងក៏បានឃើញចំនួនការចងចាំរបស់ប្រូរិនចាមកដែរគាត់នឹងឃើញថាមនុស្សទីកន្លែងប្រូរិនចាក៏ត្រូវបានស្លាប់ហើយប្រូរិនចាក៏នឹងក៏មកកន្លែងហ្នឹងដើម្បីទៅជួយកាន់ជំនួសនៅទីកន្លែងរបស់គាត់អស់ជាមួយនឹងពេលលោកតាមកលោកក៏នឹងក៏សម្រេចចិត្តថាវាយវិហារកម្មវិសាហ្នឹងមកតំហឹងតែម្ដងទៅនៅពេលដែលពេលវេលាដើរវិញហ្នឹងអាបិសាហ្នឹងក៏ត្រូវបានស្លាប់ដោយសារលោកតាមកលោកក៏នឹងគឺសម្លាប់ឲ្យចោលហើយចំណលោកតាមមកក៏នឹងក៏បានធ្វើការដែនចំហៀងមកដែរដែលថាក៏នឹងក៏បានដាច់ដៃពួកគេឃើញយើងក៏មានជាមួយនឹងការភ្ជាប់អាវដែរហើយបន្ទាប់នោះតាមមកលោកក៏នឹងក៏បានធ្វើការសុំឲ្យអូនឡាហ្វាធ្វើការ heal ទៅកាន់អូន Fairy ឡាខ្មៅលោកតាក៏បានថាដែរថាអូនលះបង់យើងដើម្បីតែមនុស្សដែលអូនស្រឡាញ់ដែរទៅក៏ដើម្បីមនុស្សជាទីសំខាន់មកដើម្បីដូច្នេះបានជាអូនលះបង់ហើយហើយពួកគេគ្មានលក្ខខណ្ឌអីទៅសម្រាប់អូនចោលដែរចំណែកក្រុមរបស់ប្ររិញ្ចៃហ្នឹងលោកតាក៏នឹងក៏មិនសម្លាប់ចោលទេគ្រាន់ធ្វើវារបួសបន្តិចតួចប៉ុណ្ណឹងឃើញថាលោកតាមានរបួសច្រើនទេអូនរ៉ាអេសាងនឹងក៏បានធ្វើការអោបទៅលោកតាដែរព្រោះគឺមានអារម្មណ៍ព្រួយបារម្ភពីលោកតាបន្ទាប់ពីនោះណាលោកតាក៏នឹងក៏បានធ្វើការឲ្យរបស់គាត់ឲ្យអូននានាហ៊ីលគាត់ក៏នឹងក៏បានសុំឲ្យអូនក៏យកខំរបស់គាត់ទៅដោយហេតុថាអូនខ្ជូតពេកហ្នឹងគាត់ថាអញ្ចឹងលើយើងភ្លេមកណាអូននានានឹងក៏មានជាមួយការកៀងដែរមានណាប្រូមូលទីក៏នឹងក៏ជួយក៏បានលឹកទឹកតាយល់ទឹកតាយកដល់ហើយប្រូមូលទីក៏នឹងក៏មកជួយតាលោកតាក៏នឹងអត់ចង់ដែរគាត់ចង់ឲ្យស្រីស្អាងមកជួយគាត់ណាឃើញភ្លេងប្រូមូលទីក៏នឹងគាត់លៀនតាត់លឹតលឹតលឹតចំណែកឯខាងសៃតូយើងវិញអូនឡាហ្វានឹងក៏បានធ្វើការរកឃើញឡាប់របស់អូន Fairy ហើយអូនក៏រៀបបង្ហៀលហើយក៏ប៉ុន្តែអូន Fairy ក៏បានថាទៅអូននឹងគឺមិនចង់បានទេសារតែអូននឹងគឺស្អប់ទៅកម្មអ្នកសងព្រេងជាពិសេសអូននឹងគឺស្អប់ទៅកម្មនៅតែម្ដងលឺអញ្ចឹងភ្លាមអូនឡាហ្វាក៏បានទៅចូលមកយន្តឯងជាមួយប្រូណាចាជាមនុស្សតាមកយន្តឯងនៅមួយប្រូណាចាបានលឺអញ្ចឹងអូន Fairy នឹងក៏មានជាមួយនឹងការកៀងមកណាអូននឹងក៏អ៊ីងមកដែរព្រោះអូននឹងនិយាយថាស្អប់មនុស្សក៏ប៉ុន្តែអូននឹងគឺបែរជាចិត្តមនុស្សវិញកុំឲ្យខាត់នៅពេលវេលាយូរអូនឡាហ្វានឹងក៏បានធ្វើការហៀទៅកាន់អូន Fairy ទៅចំណែកឯនៅខាងប្រូណាចាវិញបន្តពីភ្ញាក់ហើយក៏នឹងក៏បានធ្វើការសុំទៅកាន់ក្រុមរបស់សៃតូយ៉ាគឺសុំឲ្យពួកគេគឺធ្វើការដោះឡាយជាមួយនឹងអូនបិសាចពីរហ្នឹងហើយជាពិសេសគឺជាអូន Fairy ហ្នឹងសូមដោះឡាយពួកគេទាំងពីរទាំងបីទៅបើសិនជាខើចង់ធ្វើមកកាន់គាត់គាត់នឹងជាអ្នកទៅសម្លាប់កុំស្លាប់ស្នោះពួកគេទាំងបីណាអ្វីដែលកាន់តែពិសេសគាត់នឹងគឺស្លាប់មនុស្សអស់ច្រើនដូច្នេះល្មមដល់ពេលគាត់ស្លាប់ម្ដងហើយនិយាយចប់ហើយហ្នឹងលោកពូហ្គីបុនក៏នឹងក៏បានសួរទៅកាន់ប្រូនចាតែគាត់នឹងគឺហូរអំពីអ្នកប្រើវេទមន្តមកឈប់ពេលវេលាមែនដឹងថាប្រូនចាក៏នឹងគ្រូអ្នកអំពីអ្នកប្រើវេទមន្តមកឈប់ពេលវេលាបានក្រុមកបាទៅនៅបុរសកញ្ចាស់នៅដែលគាត់នឹងដែរគឺជាអ្នកប្រើវេទមន្តមកឈប់ពេលវេលាបានណាតែឥឡូវគាត់នឹងគឺរៀងបាត់ការចាំហើយក៏ប៉ុន្តែគាត់នឹងគេអាចមានវេទមន្តមកឈប់ពេលវេលាបានហើយមូលហេតុដែលគាត់នឹងគឺអត់សម្រាប់ទៅកាន់ប្រូនចានឹងបាក់ពួកគាត់នឹងគឺសារតែលោកតាគាត់នឹងក៏បានឃើញអំពីការចាំមកគាត់ទៅហើយជាមូលហេតុដែលគាត់នឹងគឺទុកជីវិតឲ្យដោយសារតែប្រូនចាគាត់នឹងគឺចង់ជួយមនុស្សទីស្រឡាញ់របស់គាត់ទៅពួកគេកំពុងជាគ្នាមានណាក៏មានចំនួនដាវជា3មកគឺរៀបនឹងសម្រាប់ប្រូនចាចោលអ្នកដែលប្រជែងនេះគឺសាច់បិសាជានឹងជាមួយនឹងភ្នាក់ងាររបស់ស្លាញ់ហ្នឹងគាត់មកហ្នឹងគឺដើម្បីតែសម្លាប់ទៅការប្រូនចាហើយប្រូនចាមើលងាយគាត់ខ្លាំងមែនទែនសម្លាប់គាត់ចោលបន្ទាប់មកហ្នឹងគាត់នឹងក៏បានធ្វើការបញ្ជាដាវចាក់ទៅការប្រូនចាទៅក៏ប៉ុន្តែកូនចៅរបស់គាត់ក៏បានធ្វើការមករងក្របជំនួសទៅការប្រូនចាអោហ្នឹងក៏ប្រាប់ទៅកាន់ប្រូនចាក៏ជើងបាច់ព្រួយបារម្ភពីគេទេព្រោះគេគឺជាបិសាចហើយវាអាចហ៊ីលងវិញបានទៅឃើញចឹងភ្លើងហ្នឹងកូនចៅប្រូនចានេះទៀតគាត់នឹងក៏បានធ្វើការមកប្រឈមមុខចង្សៃតែម្ដងឃើញចឹងភ្លើងសាយសាយក៏នឹងក៏បានធ្វើការចេញទម្រង់ពិតគាត់មកតែម្ដងឃើញទម្រង់ពិតនៅមែនណាប្រូបិសាចក៏បានតែចំលោកពូដែលគាត់នឹងគឺជាមួយដែលគាត់ជាមួយសាយបិសាចគាត់នឹងគឺជាលោកពូនឹងក្មួយគ្នាហ្នឹងលើថាពូក្មួយមិនណានឹងក៏មានជាមួយកៅជាផ្អើដែរប្រូបិសាចក៏បានសួរកាន់ពូរបស់គាត់ទៅហើយបានពូរបស់គាត់នឹងគឺមកហើយនឹងវិញពូគាត់ថាទៅខាឧស្សាហ៍តែគាត់នឹងគឺបានវាយចាញ់ទៅកាន់ស្ដេចដូច្នេះទៅបានជាគាត់នឹងឥឡូវគឺដើរតាមស្ដេចវិញម្ដងហើយលោកពូក៏បានសួរទៅកាន់ប្រូបិសាចវិញទៅប្រូបិសាចក៏បានថាមកដែរគឺមូលហេតុតែគាត់គឺដើរតាមប្រូនិនចាគឺថាតែប្រូនិនចាក៏បានវាយឈ្នះគាត់ហ្នឹងលោកពូគាត់មកគឺមកអីទេគឺមកចង់សម្លាប់ទៅកាន់ប្រូនិនចាចោលសាប្រូនិនចាក៏នឹងក៏បានលួចវាយគាត់ពីក្រោយលើជាងភេមប្រូបិសាចក៏បានកាន់ជើងកាន់ប្រូនិនចាដោយថាប្រូនិនចាគាត់នឹងគេចឹងក៏លេងលវាយវាយឈ្មោះគេហ្នឹងក៏ប៉ុណ្ណឹងរឿងរបស់គាត់លើចឹងសេតូយើងសួរទៅកាន់អាចារ្យរ៉ាហ្វាថាតើណាគេខ្លះដែលប្រូនិនចាស្លាប់ហើយអត់ទាន់មានជប់បុលឡើងវិញអូននឹងក៏បានទៅអ្នកតជប់វិញគឺសត12ហ្នឹងគឺសាច់បិសាចជាមួយនឹងសហការឬមកក៏ជំនួយការសាច់ដោះសាច់ហើយចាំមេថាការស្លាប់របស់ប្រូនចានគឺមកឲ្យគេស្លាប់ទៅគឺគាត់ស្លាប់ហើយអ្នកដែលស្លាប់ហ្នឹងក៏បានទៅទៅវិញផងដែរបន្តពីស្ដាប់នឹងដឹងហត់ការហើយលោកតាមមកលោកក៏នឹងក៏បានធ្វើការសុំទោសទៅកាន់ប្រូនចានទៅព្រោះការប្រើវេទមន្តខាពេលលួចទៅក្រោយគាត់នឹងក៏ចេះទេ។ លឺអញ្ចឹងផងណាប្រូនចាក៏នឹងក៏មានជាមួយការស្លុតចិត្តផងដែរព្រោះគាត់ដឹងមានវិធីណាជួយទៅកាន់អាចមិនធំទេលោកតាក៏បានបន្តថាបើសិនជាគាត់ចង់ជួយគឺមានតែបុរសម្នាក់ទេគឺជាបុរសមួយដែលបានដើរតាមជំវិញពិភពលោកវាទៅបុរសហ្នឹងគឺបានដើរឆ្លងភពពេញហ្នឹងតែម្ដងហើយក៏ជាបុរសតែម្នាក់ដែរដែលបានយកអារបស់ការពីពិភពរបស់សៃតូយើងចូលហូបហ្នឹងបើសិនជាចង់រកឬក៏ចង់ស្វែងរកទៅកាន់បរមហ្នឹងក៏នឹងក៏ដឹងដែរសារបរមហ្នឹងគឺបានរតនាបាត់ហើយយើងពឹកបាត់ខ្លួនតែម្ដងឮថាពួកគេចង់ជួយទៅកាន់មេធប់ហ្នឹងក៏កុំរកសាច់ពិសាពួកគេក៏បានថាទៅបើចង់ជួយទៅកាន់សាច់ពិសាបានគឺគេមានវិធីដែលថាអា magic ឬមកក៏វេទមន្តដែរគឺស្ដេចរបស់គាត់គឺមានតែថាស្ដេចគឺមានជាមួយវេទមន្តដែលអាចជួយមេធំហ្នឹងបានសំបីតាចេះរីបានទៅថាវិធីនេះគឺដូចជាអត់មានទេគឺកម្រងមានឃើញតែម្ដងដឹងថាអាចជួយបានក្រុមរបស់បញ្ចាក៏មានជាមួយការព្យាបាលដែរបន្តមកនៅជំនួយការវសិកបានប្រាប់ទៅកាន់ប្រវត្តិចាថាបើសិនជាចង់ជួយគឺគេសក្តានជួយបានក៏ប៉ុន្តែវាត្រូវបានលក្ខខណ្ឌមួយគឺជាលក្ខខណ្ឌពិសេសតែម្ដងដែលគាត់នឹងគាត់ដែរគឺត្រូវលះបង់ទំនាក់ជីវិតរបស់គាត់ជួយទៅកាន់អាចារ្យទៅដែលអាចនិយាយបានថាគាត់នឹងអាចលះបង់ជីវិតក៏បានឬមកលះបង់អំពីជីវិតរបស់គាត់លើអញ្ចឹងណាកូនចៅរនចាក៏បានធ្វើការខលគាត់ទៅព្រោះកុំឲ្យគាត់ធ្វើយ៉ាងឯងព្រោះគេគឺអាចមានវិធីផ្សេងទៀតកុំឲ្យគាត់ទេបងជីវិតគាត់ឯងចំណែករនចាគាត់នឹងក៏បានស្រាវជ្រាវថាគាត់មកគឺនឹងលះបង់ជីវិតរបស់គាត់ដើម្បីមនុស្សស្រីដែលគាត់ស្រឡាញ់ហើយគាត់នឹងក៏បានធ្វើការសុំវទៅកាន់ជំនួយការមកស្ដេចទៅដោយឃើញថាបរិនចាគឺជាមិត្តភក្តិរបស់ក្មួយរបស់គាត់សាយភាសាគាត់នឹងក៏បានយកភូមិជួយបញ្ចុះណាហើយបរិនចាក៏នឹងក៏បានសុំសំណើមួយទៅការសាយភាសាគឺសូមបញ្ជូនកូនចៅរបស់គាត់ទាំងពីរគឺទៅពិភពលោកបិសាចវិញទៅហើយបន្តមកហ្នឹងជំនួយការស្ដេចក៏បានប្រាប់ទៅកាន់ពួកគេថាអាថាមានវិសាចេញមកវេបហាអីហ្នឹងឬក៏ឃើញជាមួយសាច់វិសាពួកគេក៏ទៅសម្លាប់ចោលហើយឬមកក៏មួយទៀតគឺធ្វើជាមិនឃើញគឺមានវិធីពីរមួយធ្វើជាមិនឃើញជាមួយវិសាទី2គឺធ្វើការសម្លាប់ពួកគេចោលអូនេះទៅអូននឹងក៏មិនប្រកាន់ទេចង់ធ្វើទៅអូននឹងគឺធ្វើជាអត់ឃើញក៏បានដែរអាចែក៏បានថាទៅធ្វើអីទៅគាត់នឹងគាត់ខ្វល់ទេក្រុមរបស់អូនលីអូននឹងក៏បានតែគាត់ពួកគេទាំងពីរក៏មិនប្រកាន់ដែរសារតែប្រញ្ចាក៏នឹងគឺលះបង់ដើម្បីគូស្នេហ៍បង្កដែរក៏ប៉ុន្តែប្រូខៃក៏នឹងក៏ចង់ប្រកាន់ដែរក៏កុំបិសេធក៏ប៉ុន្តែត្រូវបានប្រូមូលទីក៏នឹងក៏ទប់មាត់តន់ថាគុំមាត់ងាប់ជួយមកហើយប្រូមូលទីក៏បានយល់ទៅថាពួកគេអស់នេះគឺមិនកាន់ទេក្រុម hero គេគឺមិនថាអីទេអូរ៉ាសាមកតាមមកឡពួកគេទាំងពីរក៏មិនប្រកាន់ទេដោយសារតែប្រូចាក៏នឹងលះបង់ជីវិតគាត់ដើម្បីមនុស្សស្រីគាត់ស្រឡាញ់ពួកគេមិនថាអីទេគឺធ្វើជាមិនឃើញក៏បានដែរជាចុងក្រោយគឺជាសៃតោយើងណាសៃតោយើងក៏បានថាទៅដែលគាត់ម្នាក់គឺចង់ជួយទៅកាន់មនុស្សណាគេម្នាក់យើងទៅគាត់នឹងគឺចង់ធ្វើគាត់នឹងគឺជាមនុស្សដែលមានប្រយោជន៍សំខាន់អ្នកដទៃទៅដូច្នេះការជួយទៅកាន់ប្រូណាចាគាត់នឹងគឺមិនថៃទេគាត់នឹងគឺមិនសម្បកាន់ឬមកក៏មិនបិសេធទេគាត់នឹងគឺសូមធ្វើជាមិនឃើញដែរនិយាយគ្នារួចហើយអូនហ្វ្រីនឹងក៏បានធ្វើការបញ្ជូនជាមួយនឹងកូនចៅរួនចាប្រូបិសាយពីរនាក់ក៏បានជួនគេទាំងពីរទៅពិភពលោកបិសាយវិញទៅមុននឹងប្រវត្តិចាក៏នឹងក៏បានធ្វើការ teleport ទៅជាមួយនឹងសៃវិសាក៏នឹងក៏បានធ្វើការសុំសួរទៅកាន់សៃតូនទៅក៏សួរថាតើសៃតូយើងជាណាគេកាក៏ជាមករៀនឆ្លើយចម្លើយហើយអ្វីដែលកាន់តែពិសេសក៏នឹងឃើញថាសៃតូយើងមកខំនឹងគឺសៃតូយើងកាជាងគេតែម្ដងក៏ប៉ុន្តែក៏នឹងក៏សាមដែរបើសិនសៃតូយើងអត់នៅអញ្ចឹងទេប្រហែលក៏ឆ្ងាយឬហេតុថាសៃតូយើងនៅហ្នឹងទៅបាត់គាត់គឺមានការវាយចាញ់ទៅកាន់ពួកគេគាត់នឹងក៏ឆ្ងល់ថាតើសៃតូយើងគឺជានិនចាដូចគាត់ដែរមែនលើអញ្ចឹងមកសៃតូយើងក៏មានការព្យាបាលដែរបន្ទាប់មកគាត់នឹងក៏ទៅគាត់នឹងគឺមិនជានិនចាទេគាត់នឹងមិនដែរគឺគ្រាន់តែជាជាងជួសជុលធម្មតាហ្នឹងលើថាជាងជួសជុលធម្មតាប្រនចាគាត់នឹងក៏ជាជាមួយនឹងការកាំងដែរបន្ទាប់មកគាត់នឹងក៏បាយថាអត់ជានិនចាក៏សុខថាដឹងថាប្រនសៃតូយើងគឺជានិនចាជានិនចាជាជាងជួសជុលធម្មតាដឹងចម្លើយហើយប្រនចាជាមួយនឹងប្រូជួយបពុបិសាពួកគេនេះក៏បានធ្វើការទៅកន្លែងវាំងមកស្ដាយទៅតពីភេទមុនយើងដឹងថាប្រូនិនចាក៏នឹងក៏បានធ្វើការទៅជាមួយស្ដេចផងដែរក្រុមសៃតូយើងហ្នឹងពួកគេក៏មានជាមួយនឹងការព្យាបាលតែមិននឹកស្មានថាមានកន្លែងមួយចម្លែកណាដែលពួកគេមួយចំនួនគិតថាកន្លែងហ្នឹងមិនដែរគឺជាកន្លែងមួយដែលមានអ្នកប្រើវេទមន្តរស់នៅហ្នឹងទៅអំឡុងប៉ុណ្ណឹងដែរអ្នកផ្សងព្រេងផ្សេងទៀតពួកគេក៏បានដើរចូលមកឃើញយ៉ាងភ្លើងហ្នឹងក្រុមសៃតូវិញពួកគេអស់គ្នាក៏បានធ្វើការទៅរើសយកជាមួយរបស់របរគេអាចយកបានទៅចំណែកលោកពូគេបុតវិញខ្ញុំស្អីទេខៅពិសោតាមមកលោកទៅថាតើលោកតាមមកលោកគឺចាំគាត់បានអត់ដែលគាត់គឺជាកូនស្រីរបស់គាត់ណាលោកតាមមកលោកក៏នឹងអញ្ចឹងទេក៏នឹងក៏បានធ្វើការដកមួករបស់លោកតាគីបនចេញតមកក៏នឹងក៏បានឃើញឆ្កែដែរឃើញឆ្កែមកក៏នឹងក៏បានអោបទៅឆ្កែនេះគឺមានឈ្មោះថាពីមកដែលជាកូនឆ្កែសម្រាប់ចិត្តរបស់គាត់ដែរហ្នឹងឃើញថាលោកតាមកលោកក៏នឹងគឺចាំឆ្កែរបស់គាត់បានលោកតាគីបនក៏នឹងក៏បានសួរថាលោកតាមកលោកគឺបានចាំគាត់អត់លោកតាមកលោកក៏បានមើលទៅក៏ថាចូលណាគេអត់ដឹងតែពួកឯណាគេទេដល់ក៏តាចំណែកនៅខាងប្រូនិនចាវិញប្រូនិនចាក៏នឹងក៏បានធ្វើការក្នុងស្ដេចនឹងមកជួបជាមួយនឹងមេធំផងដែរដោយអូមេធំនោះគឺមានឈ្មោះថារ៉ាវីណាឃើញជាមួយអូនវ៉ាវីណាហើយកុំឲ្យខាត់ពេលវេលាយូរស្ដេចក៏នឹងក៏បានធ្វើការដកដាវមកដើម្បីដោះខុសទៅកាន់អាចារ្យវ៉ាវីណាទៅដែលដើមហើយគឺបានដកជីវិតគេដាក់ក្នុងជីវិតដែរដើម្បីបាញ់ទៅឲ្យអ្នកផ្សេងទៅស្ដេចនៅតែសួរថាប្រូនិនចាក៏នឹងច្បាស់ថាគាត់នឹងលះបង់ជីវិតគាត់ដើម្បីតែស្ត្រីម្នាក់ប្រូនិនចាក៏បានតបទៅគាត់នឹងគឺមិនខ្លាចក្នុងការបាត់បង់ជីវិតរបស់គាត់ទេដើម្បីតែស្ត្រីម្នាក់ព្រោះអូននឹងគឺបាននិយាយទៅគាត់នឹងគឺបានលុះស្លាញ់អូនណាហើយអ្វីដែលកាន់ពិសេសគាត់នឹងគឺបានធ្វើអូននឹងគឺជួបទំទុកវេទនាក៏ដូចជាសេចក្តីស្លាប់ផងដែរ។ អញ្ចឹងហើយដើម្បីលុបលាងកំហុសរបស់គាត់គាត់នឹងក៏សម្រេចចិត្តថាលះបង់ជីវិតគាត់ដើម្បីអូនទៅឃើញថាប្រូនចាក៏នឹងសម្រេចចិត្តហើយស្ដេចក៏នឹងក៏បានធ្វើការដកដាវរបស់គាត់កាប់ទៅកាន់ប្រូនចាទៅគាត់នឹងកាប់ភ្លាមណាអូនរាវីណានឹងក៏បានធ្វើការភ្ញាក់ឡើងទៅណាដឹងជាមួយនឹងខ្លួនភ្លាមអូរាវីណានឹងក៏បានធ្វើការឡើងទៅលើផ្ទះទៅដើរចេញមកកែបណាអូនក៏បានឃើញដែរថាគឺមានជាមួយប្រុសម្នាក់គាត់នឹងគឺបានធ្វើការពីការដៃក៏ដូចជាពីការជើងផងណាអញ្ចឹងមានថាប្រូនចាឥឡូវគាត់នឹងគឺមិនតន់ស្លាប់ទេគាត់នឹងគ្រាន់តែពីការដៃមួយការជើងមុននឹងបន្តិចនឹងប្រូនចាគាត់នឹងក៏ត្រូវបានគេត្រូវស្ដេចគាត់កាប់មកហើយកាប់នៅអាថាព្រលឹងវិញ្ញាណគាត់ក៏បានធ្វើការចូលកាន់ដាវទៅហើយកុំអីហ្នឹងលោកស្ដេចក៏នឹងក៏បានធ្វើការសម្លាប់ទៅកាន់ប្រូណាចាហើយក៏ប៉ុន្តែពឹងផ្អែកទៅលើឡាបរបស់អូន Feria ដែលថាឥឡូវណាគាត់នឹងគឺបាត់ដៃនឹងជើងនេះគាត់នឹងគឺអាចជួយទៅកាន់អាចារ្យប្រាវិណាបានអាហ្នឹងហើយក៏ជាមូលហេតុថាប្រូណាចាគាត់នឹងអត់ស្លាប់ទេគាត់នឹងគ្រាន់តែពីការដៃមួយការជើងចំហៀងមើលមុខគ្នាជើងមកស្បកហ្នឹងអាចារ្យរាវិណានឹងក៏បានសួរទៅកាន់ប្រូណាចាដែលគាត់ណាគេលឿងជើងហ្នឹងប្រូណាចាក៏នឹងក៏មានជាមួយនឹងការកៀងមកណាអូនក៏បានប្រាប់ទៅកាន់គាត់ទៅថាអូននឹងបាច់គឺសុំទោសគាត់ផងអូននឹងដេកជាងយូរហើយឆេអូននឹងគឺអត់ដឹងថាមានអីឲ្យគាត់ទេហើយអញ្ចឹងមានថាអូននឹងបាច់គឺបាត់បង់ជាមួយនឹងការចងចាំហើយលឺចាប្រូនចាក៏នឹងក៏មិនថាដែរបន្ទាប់មកក៏នឹងក៏បានធ្វើការដើរចេញទៅពេលដែលគាត់ដើរចេញនឹងគាត់នឹងក៏ថាឲ្យប្រហែលជាល្អហើយបើសិនជាអូននឹងអត់លងស្លាញ់កម្មគាត់ម្ដងទៀតវាគឺពិតជាល្អហើយដែលអូនមិនអាចស្លាប់ទៀតទេលឺអញ្ចឹងភ្លាមណាអូនហ្វេរីក៏បានថៃគាត់ទៅគាត់នឹងអីគេអូននឹងគឺខំលះបង់ឡារបស់អូនមួយហើយនឹងជើងគាត់នឹងដៃរបស់គាត់ហើយគាត់នឹងគឺអត់ទៅនិយាយមួយអូនអញ្ចឹងខំលះបង់ប៉ុណ្ណានេះអត់ទៅនិយាយមួយគេណាហើយលេះរបស់ប្រុនចាមែនទេគាត់នឹងផ្ដាច់គាត់ថាគាត់នឹងផ្ដាច់គឺជាអ្នកដែលសម្លាប់គេគឺជា assassin ហើយគាត់នឹងគ្មានលក្ខខណ្ឌអីទៅនិយាយមួយអូនទេលើជើប៉ុណ្ណឹងអូន Ferry ក៏បានថែគាត់ទៅគាត់នឹងកាកមកជា assassin នៃការទៀតគាត់ឲ្យធ្វើអូននឹងស្រីម្នាក់សប្បាយហើយគាត់ធ្វើមិនបានមែនគាត់នឹងពិតជាកាកខ្លាំងមែនទែនបើចូលតែការមុនធ្វើឲ្យអូនលងស្រឡាញ់បានហើយព្រមធ្វើម្ដងទៀតអូនលងស្រឡាញ់ម្ដងទៀតទៅភ្លាមភ្លាមនឹងមិនដែរទាំងអូនចូលក៏បាញ់ពីអ្នកមកពីណាទេមកធ្វើការធ្វើស៊ីជាមួយអូនទៅឃើញថាបងអូននឹងចង់ធ្វើការប៉ះពាល់ទៅកាន់អូនមានណាប្រូនចាក៏នឹងក៏បានធ្វើការហត់ទៅជួយទៅដល់ភ្លឹកនឹងប្រូនចាក៏នឹងក៏បានធ្វើការដងដបងគាត់កាន់ដាក់មកដបងទៅកាន់បងអូនទៅអាអូនមួយទៀតក៏បានហត់ទៅវាយគាត់បានហើយក៏ប៉ុន្តែប្រូនចាក៏នឹងក៏បានធ្វើការចន់ស្មៅអូននឹងបានទៅចន់បានហើយក៏នឹងក៏បានធ្វើការគម្រាមសម្លាប់ទៅអូនទៅបើសិនជាអូននឹងហ៊ានមកយ៉ាងទេគាត់នឹងគឺសម្លាប់អូននឹងចោលហើយឃើញចឹងភ្លាមណាបងអូនពីរនឹងក៏បានធ្វើការរត់ទៅបាត់ទៅឃើញចឹងភ្លាមណាអូរ៉ាវីឡានឹងក៏បានធ្វើការអរគុណទៅកាន់ប្រូនចាទៅហើយប្រូនចាក៏គ្មាននិយាយទេក៏នឹងក៏បានធ្វើការដុតមុខទៀតទៅភ្លាមភ្លាមនឹងប្រែអូន Ferry នឹងក៏បានថាឲ្យទៅកាន់អាចារ្យទៅថាអាចារ្យគេខំជួយជីវិតហ្នឹងឲ្យមានឲ្យទៀតធ្វើចេញមកដូចជាមនុស្សស្រីមកឲ្យមើលគួរឲ្យស្លាញ់ហើយសោះកាអាចារ្យឯងគឺមាននំប៉័ងអីមានជាមួយនឹងហាក់នឹងខ្មុំអីគួរឲ្យប្រគេញ៉ាំខ្លះទៅលើអញ្ចឹងភ្លាមនឹងប្រូនចាក៏នឹងក៏ថៃថាបើសិនជាអាចគាត់នឹងគឺអាចញ៉ាំបានគាត់នឹងគឺញ៉ាំលើអញ្ចឹងភ្លាមនឹងអាចារ្យនឹងក៏មានការកាំងដែរបន្តមកអូននឹងក៏បានធ្វើការចេញមួយគេទាំងពីរចូលផ្ទះអូនទៅដើម្បីញ៉ាំអីសិនណាហើយបងអូនគីគីនេះអមិញនឹងគឺឃើញណាគេទៅក្រៅពីកូនចៅរបស់ប្រូនចាដែលពួកគេគឺមកជួយប្រូនចាដើម្បីឲ្យប្រូនចាគឺបានរស់នៅជាមួយនឹងអូនមេធំទៅអូនហ្វរីក៏បានសញ្ញាកាន់ពួកគេថាពួកគេគឺធ្វើបានល្អណាស់ទេហើយបន្តមកទៅក្រៅពីថាពួកគេទាំងពីរក៏បានធ្វើការលងស្លាញ់គ្នាដងទៀតទៅចំណែកសេតូយើងវិញក៏នឹងក៏អាចក៏បានធ្វើការប្រមូលបានវ៉ាន់យ៉ាងច្រើនណាស់តែវ៉ាន់របស់គាត់រកទៅបានគឺបានពីមិត្តភក្តិរបស់គាត់ដែលគាត់គឺបានជួយគាត់យកមកទៅហើយបន្តទៅជួយគ្នាអរគុណហើយពួកគេហ្នឹងក៏បានធ្វើការបែបទៅគ្នាទៅផ្ទះផងណាចំណែកអូនរាសាវិញអូននឹងក៏មានជាមួយនឹងការកៀងដែរអូននឹងខ្លាចថាអូននឹងក៏បាត់បង់សៃតូរបស់យើងហើយអូនក៏ដឹងដែរថាលោកតាមកលោកគាត់នឹងក៏បាយជាសមនសៃតូយើងមកហើយយប់ឡើងពួកគេហ្នឹងក៏បានធ្វើការទៅញ៉ាំនឹងផឹកអីណាអង្គញ៉ាំអីហ្នឹងអូរាសាក៏សួរទៅលោកតាមកលោកតែគាត់មិនដែលបានសមនសៃតូយើងមកលោកតាមកលោកក៏បានទៅថាហ្នឹងហើយគាត់នឹងគឺបាត់បង់មួយការចាំគាត់នឹងដឹងថាការមកដែរគាត់នឹងគឺបានមានមនុស្សអ្នកដែលគាត់នឹងគឺស្រឡាញ់បំផុតដែលគាត់គឺចង់ជប់ឲ្យមកហោះឡើងវិញណាក៏ប៉ុន្តែគាត់ចាំនៅថានឹងកូនរបស់គាត់គាត់នឹងក៏ដឹងថាគឺជាបញ្ញាគេទេហើយចេះដល់ហើយព្រឹកហ្នឹងម្ដងគាត់នឹងក៏បានធ្វើការសមនសាក៏បានសមនទៅធ្លាក់ជាមួយនឹងសៃតូយើងមកតែម្ដងហើយគាត់នឹងក៏នៅស្មានដែរតែគាត់នឹងគេអាចសមនសៃតូយើងបានដែលគាត់នឹងគឺសមនខុសស្អីទេក៏ប៉ុន្តែសៃតូយើងប្រាប់ទៅថាមុនពេលលោកតាគាត់នឹងគឺសមនគាត់មកគាត់នឹងគាត់ដែរគឺរៀបនឹងឡានបុកហើយកុំទៅបានលោកតាជួយជីវិតគាត់ទេកុំអីគាត់នឹងគឺប្រហែលស្លាប់ក្នុងផ្លូវគាត់បាត់ហើយលឺអញ្ចឹងអូឡាហ្វាមកទៅបើសិនជាលោកតាគាត់សមនបានមិនថាលោកតាគាត់នឹងគេអាចជប់សៃតូយើងទៅភពលោកគាត់វិញបានណាលឺអញ្ចឹងហ្នឹងអូរ៉ាសាមកទៅថាបង្កើតទេបើសិនជាផ្ទុះទៅក៏នឹងកើតជាម៉េចហើយអូនក៏បានយល់មកដែរអូនខ្លាចបាត់បង់សៃតូរបស់យើងបន្តបានហ្នឹងអូននឹងក៏បានធ្វើការហត់ចេញតែម្ដងទៅបាទហត់ចេញពីកន្លែងហ្នឹងសៃតូឃើញខ្ញុំភ្លាមក៏នឹងក៏បានធ្វើការហត់តាមអូនទៅហើយចំណែកលោកតាមមកលោកជាមួយអូនឡាហ្វារបស់គេទាំងពីរក៏មកតាមក្រោមណាព្រោះពួកគេទាំងពីរក៏សង្ស័យថាឬមកក៏មានវិស័យមួយវ័យប្រហាកាន់ពួកគេយើងទៅខ្លាចព្រួយបារម្ភអំពីសៃតូយើងគ្រួយខ្លាចវិស័យវាប្រហាទៅសៃតូក៏នឹងក៏បានដើរតាមតន់អូនរ៉ាសាអូនរ៉ាសាក៏មកសួរទៅតែគាត់នឹងគឺចង់ទៅផ្លូវគាត់វិញអត់សៃតូក៏ថាអូននឹងមិនភ័យទេគាត់ណាដឹងទេថាគាត់នឹងគឺអាចទៅវិញបានមួយក៏អត់អូននឹងក៏បានសួរទៅចុះពីគ្រូសាវគាត់គាត់នឹងគិតមិនដែរសៃតូយើងមកទៅគាត់នឹងគឺនឹកណែក៏ប៉ុន្តែគាត់នឹងគឺបានជួបមួយគ្រូសាគាត់ប្រហែលជាដល់20ឆ្នាំហើយដែរគាត់នឹងគឺមិនដឹងថាខ្លួននឹកក៏អត់ទេហើយតើអូនចាំអត់អូននឹងក៏បាននិយាយមកដែរថាគាត់នឹងប៉ុន្តែគឺជាមនុស្សម្នាក់ដែលអាចប្រើប្រាស់ការឬមកក៏ជាមនុស្សដែលមានប្រយោជន៍ក្នុងក្រុមទៅគាត់នឹងគឺពិតជាសប្បាយខ្លាំងមែនទែន។ ក៏មិនស្មានទេថាគាត់ម្នាក់គឺជាមនុស្សម្នាក់ដែលមានប្រយោជន៍សម្រាប់អូនឬមួយក៏សម្រាប់ក្រុមទាំងមូលគឺ party ទាំងមូលតើអូនដឹងអត់ថាអារម្មណ៍នោះគាត់នឹងគឺពិតជាសប្បាយចិត្តមែនទែនព្រោះក្នុងក្លុបចាស់គាត់អត់មានគេសារគាត់ទេដោយសំណួរចុងក្រោយរបស់គាត់ក៏បានសួរទៅកាន់អូនរ៉ាសាថាអូននឹងម្នាក់គឺត្រូវការគាត់អត់ហើយបន្តមកអូនរ៉ាសាអូននឹងក៏បានធ្វើការហូននិយាយប្រាប់គាត់ថាអូនស្រឡាញ់គាត់មានណាអូនតបាននិយាយផងអភិសេកពីក្រោយក៏បានធ្វើការមកពីក្រោយអូនដែរបន្តមកអូនរ៉ាសានឹងក៏បានធ្វើការចាប់បសាយដល់ចាប់បសាយភ្លាវនឹងក៏បានធ្វើការកាច់វាក៏បានប្រាប់ទៅសេតយកផ្នែកថាអូននឹងផ្នែកគឺត្រូវការគាត់មិនមែនទេអូននឹងផ្នែកយើងទៅក្នុងក្លុបទាំងមូលហ្នឹងអូននឹងគឺត្រូវការគាត់ជាងគេទៅសៃតោយើងគ្មាន reaction ទេគេឈរស្ងៀមទៅកោតរៀមទៅណាហើយបន្ទាប់មកហ្នឹងក៏នឹងក៏បានធ្វើការយកថ្នាំលាបកាន់អូនទៅសារផ្សាយមួយវាមានពឹសហើយផ្សាយហ្នឹងមួយវាយត្រូវអូនឆេះគាត់នឹងគឺយកថ្នាំលាបអូនទៅខ្លាយអូនទៅត្រូវពឹសបន្ទាប់ពីឲ្យអូននឹងផឹកថ្នាំមកហើយទៅតមកទៅគាត់នឹងផ្នែកគឺចង់នៅជាមួយមនុស្សដែលត្រូវការគាត់ជាងគេលោកហ្នឹងយល់ទៅណាគេត្រូវការគាត់គាត់នឹងគឺចង់នៅជាមួយនឹងហ្នឹងឯងលើអញ្ចឹងក្នុងរាសាហ្នឹងក៏មានការកាំងដែរមកក៏ចាងខ្ជូដល់គាត់បាទភ្លាមភ្លាមហ្នឹងទៅតាមមកលោកគាត់នឹងក៏បានធ្វើការមកតន់ពួកគេហើយគាត់នឹងក៏បានធ្វើការឲ្យដើរទៅកាន់អូនរ៉ាអាសាទៅហើយអូនរ៉ាអាសាក៏បានសួរគាត់បន្តទៅថាបើសិនជាលោមុនតាអាថាវាទៅមុន teleport ហ្នឹងបើសិនជាគាត់ teleport ទៅទៅវិញបានតើវាមានអីក៏ឡើងលើអញ្ចឹងភ្លាមតាមមកលោកថាទៅគាត់បើសិនជាគាត់ហ្នឹងគឺអាច summon ឬមកអាច teleport សៃតូទៅវិញបានបើគាត់ចង់លើមកចាំមិញលោកសៃតូយើងថាទៅគឺមានជាមួយនឹងឡាននឹងបោកគាត់បើសិនជាគាត់ teleport សៃតូទៅវិញមានថាឡានហ្នឹងគឺបោកគាត់ស្លាប់ដដែលហ្នឹងអញ្ចឹងមានន័យថាសរុបឡើងវិញបើសិនជាគាត់នឹងការ teleport សៃតូទៅវិញបានសៃតូយើងគឺងាប់ដោយសារតែឡានបោកគាត់ហើយចំណុចល្អរបស់គាត់គ្មានទេគឺខៅពីនៅក្នុងផ្លូវហ្នឹងឯងគឺទៅវិញនឹងតែស្លាប់ទេបាទលើថាសៃតូយើងគាត់នឹងគឺអត់ទៅវិញទេអូនរ៉ាសាអូននឹងក៏មានជាមួយនឹងការសប្បាយចិត្តបាទភ្លាមភ្លាមនឹងមានណាលោកថាមកលោកគាត់នឹងក៏ត្រូវបាបសាច់មិញខំគាត់យកតែម្ដងដោយហេតុថាផ្សាយមានពឹសគឺគ្មានជួយគាត់បានទេសារថ្នាំមិញគាត់នឹងគឺឲ្យចារអាសាផឹកអស់ហើយអញ្ចឹងហើយលោកតាគាត់នឹងគ្មានអីក្រៅពីត្រូវធ្វើពោះស្លាប់ហ្នឹងហើយលោកព្រឹកឡើងហ្នឹងអូរ៉ាសានឹងគឺនៅតែភ្ញាក់តាមធម្មតាហ្នឹងក៏មកតែឥឡូវហ្នឹងអូនគឺពិតជាសប្បាយចិត្តតែព្រោះអូនដឹងថាមនុស្សទីស្រឡាញ់បងជាសៃតូគឺទៅវគ្គកោតែហើយអូននឹងគឺនៅនៅជាមួយមនុស្សទីស្រឡាញ់បងអូនជាសៃតូហ្នឹងឯងបន្ទាប់មកហ្នឹងពួកគេទាំងបីនាក់ក៏បានធ្វើការទៅរាងវៃសាដែលយើងឃើញបងថាលោកតាមកលោកគាត់នឹងអត់នៅទេបើចំណែកអូរ៉ាសាវិញគ្មានដូចឃើញញ៉ាំរហូតនឹងសារទៅអូនបាននៅជាមួយមនុស្សទីស្រឡាញ់បងអូនឃើញតែប៉ុណ្ណឹងមួយថ្ងៃទៅថ្ងៃពេលដែលពួកគេទៅវិញក៏បានឃើញថាសសរបស់លោកតាមមកលោកគឺបានបាត់ដែរបាទពួកគេក៏បានឆ្ងល់ដែរបាទអត់ដឹងថាតើតាមមកលោកក៏នឹងទៅណាបាត់ដែរបាទ3ថ្ងៃក្រោយមកគេក៏បង្ហាញថាសាកសពរបស់លោកតាមមកឡងគឺនៅក្នុងថ្នូរដែលយើងមិនតែគាត់ស្លាប់ឬមកក៏រស់ទេហើយភេទផ្ដើមនៃភេទថ្មីគេក៏បង្ហាញអំពីឆ្កែមួយផ្នែកដែលឆ្កែហ្នឹងគឺជាឆ្កែប្រមាញ់របស់វិសាញហ្នឹងឆ្កែហ្នឹងក៏មានជាមួយនឹងសមត្ថភាពខ្លាំងម្ល៉េះដែលវាអាចសម្លាប់អ្នកមួយបានណាសម្លាប់បានហើយវាក៏បានដើរចេញមកដែរភ្លាមភ្លាមនៅឆ្កែហ្នឹងវាក៏បានឃើញជាមួយនឹងខ្ចាយស្ពោសមួយផ្នែកឃើញចេះហ្នឹងវាក៏បានធ្វើការធ្លាក់អន្លង់លងឆ្កែរបស់ចចកទៅដែលថាឆ្កែហ្នឹងក៏បានធ្វើកម្មវៃដែលអូនហ្នឹងគឺបានមកកាន់ពិភពលោកវិសាហើយអូនហ្នឹងគឺវៃផ្លូវហើយចំណែកក្រុមសៃតយើងវិញបន្ទាប់ពីពួកគេមកពីអង្គវិសាពួកគេក៏បានធ្វើការស្វែងរកទៅកាន់លោកតាមមកលោកទៅក៏ប៉ុន្តែរកឃើញទេម្ចាស់ផ្ទះហ្នឹងក៏បានធ្វើការប្រាប់ទៅកាន់ពួកគេថាពេលដែលពួកគេទៅអង្គវិសាហ្នឹងគាត់ហ្នឹងក៏បានយកធ្វើការយកបាយអីទៅឲ្យលោកតាមមកលោកញ៉ាំក៏ប៉ុន្តែគាត់អត់ដកដង្ហើមទេចាំថាលោកតាមមកលោកគាត់គឺស្លាប់ហើយលើអញ្ចឹងភ្លឺហ្នឹងអូនរ៉ាសាក៏បានសួរទៅគាត់ទៅថាគាត់ហ្នឹងគឺបានយកលោកតាមមកលោកទៅបោះជីវិតឥឡូវគាត់រស់ឡើងវិញបាននៅលោកពូម្ចាស់ផ្ទះថាទៅគាត់នឹងក៏បានទៅដោយសារគាត់នឹងក៏មានលុយទេអ្វីដែលកាន់តែប្រសើរនោះគឺថាសពលោកតាមម្លងក៏ត្រូវបានឆ្កែស៊ីបន្តិចហើយបាទបន្តមកណាពួកគេទាំងនេះក៏បានធ្វើការទៅមើលស្នូរបស់តាមមកលោកទៅពួកគេបានគិតថាបើសិនជាពួកគេនឹងគឺចង់ឲ្យតាឡើងវិញតតែពួកគេគឺចំណែកមួយគឺជាចំណែកដែលឆ្កែខំគាត់ហ្នឹងឯងសៃដូក៏នឹងក៏មានការចាប់អាវនៅស្មានទៅតារឿងក៏នឹងគឺស្លាប់យ៉ាងងាយស្រួលតែគាត់តែត្រូវពឹសហ៎សៃតូក៏នឹងក៏បានធ្វើការនៅឃើញនៅកណិតមួយផងដែរគាត់គិតថាបើសិនជាពួកគេជួយកៅតាប្រហែលជាបានព្រោះគេតន់សាកហ្មងបន្តមកនឹងក៏នឹងក៏បានធ្វើការបបួលគេទាំងពីរនឹងធ្វើការជីកលោកតាចេញមកដើម្បីយកលោកតាគឺធ្វើការទៅជប់ជីវិតឡើងវិញសាក៏លោកគាត់នឹងក្រឡើងវិញបានអូនរ៉ាអាសាបានទៅប្រហែលជាធ្វើការទេព្រោះលោកតាមកលោកក៏នឹងគឺមានជាមួយនឹង level ធំហើយថាពលវិទ្យាក៏ខ្លាំងដែរបើសិនជាចង់ជប់គាត់រឡើងវិញវាត្រូវការលុយយ៉ាងច្រើនដែរទៅសៃតូក៏បានតវិញថាមានអីទេបើសិនជាពួកគេសាស៊ឺបើសិនជាបានសម្រេចវាគិតល្អហើយព្រោះពលលើមកគឺអាចជប់ឡើងវិញបានដោយពលលោកគាត់ទេគាត់ជប់ឡើងវិញអត់កើតទេបើសិនជាពួកគេសាកទៅបើសិនបានសម្រេចវាប្រហែលជាល្អហើយនិយាយទៅត្រូវគ្នាថាជួលោកតាមមកលោកគេអស់នេះក៏បានធ្វើការបែកផ្លូវជួយលោកតាមលោកតាមរៀងខ្លួនទៅដែលសៃតូយើងមកចាអាសាពួកគេទាំងពីរគឺយកចំណិចនឹងចបមកយកទៅជីកលោកតាពេលដែលពួកគេទៅបាត់នឹងថ្នូររបស់តាមមកលោកក៏មានជីដៃមួយមកផងដែរចំណែកនៅភពបិសាចវិញឆ្កែនឹងចោពួកគេទាំងពីរក៏បានធ្វើការស្រឡាញ់គ្នាទៅបាទក៏ប៉ុន្តែថ្ងៃមួយម្ចាស់របស់ឆ្កែដែលជាស្អីបិសាចក៏នឹងក៏បានធ្វើការបជាឆ្កែនឹងទៅតាមប្រមាញ់ចចោមបសនឹងដើម្បីធ្វើការយកធ្វើឲ្យគាត់ពាក់ទៅលើដំណឹងផ្លូវហ្នឹងអាអូនឆ្កែនឹងក៏បានធ្វើការងំកញ្ជ្រោងបសរត់ទៅព្រោះមិនចង់ឲ្យអូននឹងស្លាប់ទេក៏ម្លងពេលហ្នឹងក៏មានជាមួយនឹងការវិបាកទៅកាន់ចចកញ្ជ្រោងបសណាអាអូនបិសាចហ្នឹងក៏បានមកហ្នឹងគឺមកដើម្បីស្លាប់ឆ្កែហ្នឹងជាមួយនឹងកញ្ជ្រោងពីរហ្នឹងចោលសារអូនឆ្កែគេបានក្បត់ម្ចាស់ទៅបន្តមកណាអូបិសាចហ្នឹងក៏បានធ្វើការវិភាមកកាន់ពួកគេទៅឲ្យកញ្ជ្រោងបូសហ្នឹងក៏បានធ្វើការជួយទៅកាន់អូនឆ្កែទៅ កញ្ជ្រោងពណ៌សហ្នឹងក៏បានធ្វើការជួយបហាទៅកាន់ឆ្កែហ្នឹងបងណាឃើញជាមួយនឹងអាកាសល្អឆ្កែហ្នឹងវាក៏បានធ្វើការយកថ្មិញហ្នឹងវាយបហាយកទៅបានយកកងក្បាលវាកំទេចចោលទៅក៏ប៉ុន្តែគ្រូសោកស្ដាយមកសារតែកញ្ជ្រោងពណ៌សហ្នឹងក៏បានធ្វើការស្លាប់ទៅអាអូនឆ្កែมันក៏មានការសើបដែរនឹកស្មានតែគូស្នេហ៍វាស្លាប់លឿនទៅបន្ទាប់មកហ្នឹងវាក៏បានធ្វើការដើរទៅសងសឹកទៅកាន់ស្ដេចម្ចាស់វាដែរវារៀបនឹងដាក់ចេញឲ្យភ្លាមភ្លាមហ្នឹងមកដែរក៏បានឃើញដែរថាគឺមានជាមួយនឹងកញ្ជ្រោងកូនកញ្ជ្រោងវាក៏បានធ្វើការចេញមកទៅចំណែកនៅខាងសេតូយើងវិញអូនឡាហ្វាបន្ទាប់ទិញហើយនឹងក៏បានធ្វើការមកមើលសាកសពរបស់លោកតាមកលោកទៅក៏ប៉ុន្តែមើលធ្នូក៏ភ្លាមក៏បានឃើញថាធ្នូក៏លើគឺកំហុងតែម្ដងគឺដូចជាមានពីណាគេជីកត់ចេញចឹងមិនយូរប្រហែលទេសេតូយើងមួយចាក់រាសាពួកគេទាំងពីរក៏បានធ្វើការមកដល់លើកំដល់ភ្លាមណាក៏មានជំពពួក undead បាញ់វាផាមកកាន់ពួកគេទៅឃើញស្ថានភាពអត់ស្រួលពួកគេក៏បានធ្វើការទៅពួនមើលសិនទៅពេលដែលពួកគេស្រឡឹងមើល undead ហ្នឹងក៏បានឃើញថា undead ហ្នឹងក៏បានធ្វើការពាក់កៅអៅរបស់លោកតាមកលោកហើយពួកគេក៏គិតទៅថាជាហ្នឹងគឺជាលោកតាមកលោកភ្លាមភ្លាមហ្នឹងតែ undead ហ្នឹងក៏បានធ្វើការវាយប្រហារទៅកាន់ពួកគេទៅឃើញចឹងមិនដែរពួកគេក៏បានឆ្ងល់ដែរមិនបានលោកតាមកលោកវាយប្រហារទៅកាន់ពួកគេអូនរាសាគិតទៅថាប្រហែលជាលោកតាមកលោកក៏នឹងគឺបាត់បង់មួយការចងចាំហើយក្មេងជាមួយនឹងជំរឿអូនរាសាហ្នឹងក៏បានធ្វើការវាយប្រហារទៅពួក undead ហ្នឹងទៅក៏ប៉ុន្តែវាយវាងាប់ទេបន្តមកហ្នឹងវាក៏បានធ្វើការបើកវិការវិភាកាន់ពួកគេភ្លាមភ្លាមមកដែរមើលណាក៏មានជាមួយថាពណ៌ថែវបាញ់ក្តារវាបែកងាប់តែម្ដងទៅពេលដែលពួកគេមើលទៅកាន់អ្នកដែលបាញ់វាធ្ងន់ហ្នឹងមកបានឃើញថានឹងដែរគឺជាលោកតាមកលោកហ្នឹងគឺជាលោកតាមកលោក original ដែលអូន undead ហ្នឹងគឺមិនជាលោកតាមកលោកទេគឺជាបិសាចធម្មតាហ្នឹងក៏ប៉ុន្តែលោកតាមកលោកក៏នឹងគឺសតែឆ្អឹងទេបាទពួកគេក៏ឆ្លងដែរមិនបានលោកតាមកលោកក៏នឹងគឺសឆ្អឹងនឹងស្បែកក៏ទៅណាអស់ហើយលោកតាមកលោកក៏នឹងក៏ដឹងតែអ្វីដែលគាត់ដឹងគ្នាតែគាត់នឹងដឹងថាយប់មិញហ្នឹងគាត់កំពុងដេកភ្ញាក់ឡើងមកគាត់នឹងណយណាភ្លាមភ្លាមនឹងរ៉ែមែនណាលោកតាមកលោកក៏នឹងក៏បានធ្វើការរីកវខ្លួនឯងវិញដែលគាត់គឺមានស្បែកមានអីឡើងវិញហើយលោកយប់ឡើងលោកតាមកលោកក៏នឹងក៏បានធ្វើការប្រាប់ទៅកាន់ពួកគេហើយវិញគាត់នឹងគឺភ្ញាក់នឹងខ្លួនវិញមូលហេតុនោះគឺមានទេគាត់នឹងក៏បានប្រើវេទមន្តមួយទៅលើរបស់គាត់គឺជាវេទមន្តកម្រិតខ្ពស់ហ្នឹងហើយនៅវេទមន្តដែរគឺដំណើរការនៅពេលដែលគាត់ស្លាប់គាត់នឹងគឺនឹងរស់ឡើងវិញហើយដែលវាដំណើរការតែម្ដងមកកានទេដែលថានៅពេលដែលគាត់ស្លាប់ហ្នឹងមួយថ្ងៃក្រោយមកគាត់នឹងគឺនឹង recover ខ្លួនគាត់ហើយរស់ឡើងវិញទៅលើអញ្ចឹងភ្លើងសេតរបស់យើងក៏នឹងក៏បានធ្វើការសរសើរទៅកាន់លោកតាមកលោកទៅថាវេទមន្តរបស់គាត់ពិតជាលយខ្លាំងមែនទែនកំពុងតែនិយាយនឹងមានណាលោកតាមកលោកក៏នឹងក៏បានធ្វើការប្រែតម្រង់ទៅជាក្រោងឆ្អឹងវិញតែម្ដងមូលហេតុថាគាត់នឹងគឺមិនអាច recover ពេញខ្លួនវិញបានថាគាត់នឹងគឺមិនអាចមានជាមួយនឹងស្បែកមនុស្សវិញបានគឺហេតុផលមានតែមួយដែលគឺសារតែគាត់នឹងគឺបាត់បងជាមួយនឹងអូនតុយរបស់គាត់ហើយសារឆ្កែបានខាំអានឹងបាត់ហើយបាទបើសិនតែវគ្គជីវិតគាត់ក្បាត់មួយណាគាត់នឹងគឺមិនអាច recover ពេញបានទេតតែរកអូនតុយវិញបានទៅបានជាគាត់នឹងគឺ recover ចេញជាមនុស្សធម្មតាវិញបានលោកតាមកលោកគាត់នឹងក៏មានជាមួយនឹងការសេបដែរព្រោះគាត់នឹងគឺបាត់ជាមួយអូនតុយរបស់គាត់ដោយហេតុថាអូនតុយគាត់នឹងគឺមានចំនួននឹងមួយម៉ាដេរិកាដែលស្មើ30សង់ទីម៉ែត្រទៅបន្តមកគាត់នឹងក៏បានសួរទៅកាន់សៃតូទៅថាគាត់នឹងគឺមានប្រមាណម៉ាដេរិកាដែរសៃតូក៏បានប្រាប់ទៅកាន់គាត់ទៅថាគាត់មិនគឺមានប្រហែលវែងកន្លះម៉ាដេរិកាទៅលើយ៉ាងភ្លាមមកអូតាមកលោកក៏បានទៅជុំឲ្យទូចមកដែលថាអូតាគាត់ដកកងនិយាយអូនតុយណាចំណែកឯអូនតាឯសាងខ្ញុំទេខែគិតអាហ្នឹងឯងកន្លះម៉ាដេរិកាសៃតូកន្លះម៉ាដេរិកាដកកងអាចារ្យនេះលើថាពួកគេគឺមានជាមួយនឹងបញ្ហារបស់លោកតាមមកលោកភ្លាមៗដែរលោកពូគីបនក៏នឹងក៏បានធ្វើការចេញមកតែម្ដងទៅលោកពូគីបនក៏នឹងមកគ្មានមកតែគាត់នឹងគឺមកចង់ប្រាប់ទៅកាន់ពួកគេថាបើសិនជាពួកគេគឺចង់ឲ្យលោកតាមមកលោកក៏នឹងគឺមានជាមួយស្បែកវិញណាគឺពួកគេគឺត្រូវតែរកជាមួយនឹងឆ្កែដែលបានខាំជាមួយអូនតុយរបស់លោកតាមមកលោកទៅដើម្បីលោកតាមមកលោកក៏នឹងគឺ recover ពេញវិញបានបើស្វែងរកមិនឃើញហើយមិនយូរទេលោកតាមមកលោកក៏នឹងគឺប្រហែលជាកោជាក្រងឆ្អឹងរហូតហ្នឹងហើយលើអញ្ចឹងហើយលោកតាមមកលោកក៏នឹងក៏បានធ្វើការចេញទៅរកជាមួយឆ្កែទៅសៃតូយើងក៏ឆ្ងល់ថាបណ្ណាគេជាអ្នកសរសេរសភៅហ្នឹងហើយបន្ទាប់មកគាត់នឹងក៏បានបើកសភៅហ្នឹងមើលសារទៅហើយក៏បានគិតថាឈ្មោះសភៅហ្នឹងគឺជាកំពូលអ្នកប្រើវេទមន្តថ្ងៃដែលហ្នឹងដែរគឺជាលោកតាមមកលោកហ្នឹងហើយអញ្ចឹងមានថាលោកតាមមកលោកក៏ភ្លេចតែគាត់គឺជាអ្នកសរសេរសភៅហ្នឹងចំណែកឯឆ្កែវិញគាត់នឹងក៏បានធ្វើការនាំកូនគាត់ហ្នឹងមកនៅក្នុងពិភពលោកមនុស្សដែលថាមិនយូរប៉ុន្មានទេគឺផែកន្លះឆ្នាំហើយដែលគាត់នឹងគឺបានបរិញ្ញាកូនគាត់នឹងចេះប្រមាញ់អញ្ចឹងទៅលោកយប់ឡើងពេលកំពុងដេកនឹងឆ្កែខ្មៅគាត់នឹងគឺដេកលោតនៅសារតែគាត់នឹងគឺបានញ៉ាំអីជាច្រើនថ្ងៃមកហើយ បូកសំជាមួយនឹងថាពលរបស់សេបិសាចក៏បានធ្វើការខុសលើឆ្កែហ្នឹងក៏បានធ្វើឆ្កែហ្នឹងក៏នឹងក៏បានធ្វើការបែកឆាបរោយដើរដើរឃ្លានអីពីហ្នឹងលោកព្រឹកឡើងនឹងក្រុមរបស់លោកតាមមកលោកពួកគេក៏នៅតែស្វែងរកជាមួយនឹងឆ្កែហ្នឹងធម្មតាហើយក៏តែរកអត់ឃើញទេដោយគ្មានជួយជំរឿពួកគេទាំងពីរដែលជាអូនឡាហ្វាមកលោកពូគីបនពួកគេទាំងពីរក៏បានធ្វើការ cast spell មើល scan មើលដល់ថាចង់ថាឆ្កែហ្នឹងគេហ្នឹងអត់ក៏ប៉ុន្តែពួកគេគឺស្វែងរកឃើញទេគឺសារតែថាពលលោកតាមមកលោកសាំងពេលពួកគេរកអត់បានឆ្ងាយទេភ្លាមភ្លាមដែរអាចារ្យអែលជាមួយនឹងអូននេះនេះពួកគេទាំងពីរក៏បានធ្វើការមក say hi hello ទៅកាន់ពួកគេទៅឃើញជាមួយនឹងអូនលីភ្លាមមានណាលោកតាមមកលោកក៏នឹងក៏បានធ្វើការថមមកបណ្ដោយព្រោះមុខអូនស្អាតពេកទៅចំណែកអាចារ្យ LL វិញក៏ឃើញថាមានជាមួយនឹងក្រុងឆ្អឹងអូននឹងក៏បានធ្វើការបញ្ជាឲ្យអូននេះនាង cast spell បំបត្តិសម្លាប់ចោលទៅក៏ប៉ុន្តែអូនឡាហ្វាក៏បានខត់ពួកគេតន់ទៅ។ បន្តមកនៅអូឡាហ្វានឹងក៏បានធ្វើការប្រាប់រឿងនេះទៅកាន់ពួកគេទាំងអស់គ្នាទៅដឹងថាលោកតាមកលោកយើងក៏នឹងគឺបានបាត់ជាមួយនឹងអូនតូចរបស់គាត់ទៅបានគាត់នឹងគឺអាចប្រែក្លាយទៅជាមនុស្សទេគឺនៅឆ្អឹងហ្នឹងក៏ប៉ុន្តែពួកគេគឺមិនអាចស្វែងរកទៅកាន់ហ្នឹងបានទេសារតែថាពលពួកគេគឺមិនអាចស្វែងរកឃើញណាហើយសៃតូមកចារអាសាពួកគេទាំងពីរក៏បានធ្វើការគូគំនូជាមួយនឹងឆ្កែទៅដើម្បីស្វែងរកចំណឹងថាតែឆ្កែហ្នឹងគឺនៅណាដែលយើងមើលទៅកាន់រូបគំនូឆ្កែហ្នឹងក៏ដឹងដែរថាឆ្កែក៏ដូចធ្លាប់ស្គាល់ណាពួកគេក៏បានធ្វើការសារកាសៃតូសារសៃតូយើងក៏នឹងគឺគូគំនូលោយ៉ាងតែលោកពូគីបងក៏នឹងក៏បានធ្វើការសុំក្តារនឹងវិស័យតូយើងខ្លះដើម្បីគាត់នឹងគឺជួយបិទបកាដែរទៅហើយពេលដែលគាត់បានក្តាំងមកមានណាក្តារហុកលោយ៉ាងតែនោះឃើញថាលោកពូគីបងបូលូទៅកាន់អូនអូនរាសានឹងក៏បានធ្វើការដកគំនូចេញទៅឃើញជាមួយនឹងគំនូហ្នឹងអូនអែលនឹងក៏បានឃើញថាអាថាហុកឆ្កែដែលសៃតូគូនឹងក៏ដូចជាហុកឬមួយក៏ការប្រកាសរបស់ហ្គីលនឹងថាឲ្យស្វែងរកជាមួយនឹងឆ្កែហ្នឹងមកណាពីព្រោះឲ្យឆ្កែហ្នឹងមកណាគឺមានថាពលខ្លាំងមែនទែនតែវាបានប្រមាញ់អ្នកសងព្រេងឲ្យច្រើនអ្នកដែរហើយចំណែកឯអូនឆ្កែខ្មាស់ហ្នឹងវិញវាក៏បានធ្វើការដើរចូលក្នុងភូមិហ្នឹងទៅដែលថាវាបានស៊ីអីច្រើនថ្ងៃឆែវាក៏រៀងកាយរៀងធុតទ្រោមទៅនឹកឃើញជាមួយនឹងកូនមកវាវាបានគិតទៅថាវាមិនអាចគឺនឹងមិនស្លាប់ទេវាធ្វើណាទៅរស់ឲ្យបានដើម្បីធ្វើការជួយការពេលកាន់កូនវាទៅដើមមកយូរប្រហែលវាក៏បានធ្វើការចងភូមិមកបន្ទាប់មកវាក៏បានធ្វើការខូចជាមួយទឹកសពរបស់លោកតាមកលោកទៅដោយវាឃ្លានពេកវាក៏បានធ្វើការចូលទៅសោយក្នុងលោកតាមកលោកលេងទៅដោយម្ចាស់ទៅនឹងមកតន់វាក៏បានធ្វើការដេញឆ្កែនឹងទៅបាត់ទៅចេញមកក្រៅភូមិបន្ទាប់ពីស៊ីជាមួយនឹងអូនតូចរបស់លោកតាមកលោកហើយឆ្កែហ្នឹងវាក៏បានធ្វើការ transport ម្ដងដែលវាគឺបានប្រែរាងកាយដោយសារតតាមមកលោកគាត់នឹងក៏មានចំនួនថាពោខ្លាំងតាមបើទំនួនខ្លាំងអញ្ចឹងហើយដល់ពេលបសាច់នឹងឬមកគាត់ឆ្កែស៊ីទៅវាក៏បានធ្វើការមានកម្លាំងខ្លាំងទៅវាដូចជាវាសូបថាមពលពីលោកតាមកលោកចឹងបន្ទាប់បានហ្នឹងហើយវាក៏បានធ្វើការទៅវិញប្រហែលជាមួយអ្នកសងព្រេងទៅចំណែកក្រុមរបស់សៃតូវិញពួកគេក៏បានធ្វើការមករកឆ្កែនៅដុនហ្នឹងមិនដែរក៏ប៉ុន្តែកំពុងដល់ដែរពួកគេក៏បានធ្វើការបាត់ជាមួយសៃតូយ៉ាងដងចំណែកសៃតូយើងវិញគ្មានទេក៏នៅជាមួយតាមមកលោកនិងសារតាមមកលោកក៏នឹងដើរអញ្ចឹងរួចទេឃើញជាមួយនឹងឱកាសល្អលោកតាមមកលោកក៏នឹងក៏បានសួរទៅកាន់សៃតូថាសៃតូគិតមិនដែរចំពោះអូនរ៉ាអេសាសៃតូញស្គាល់ថាតាមលោកក៏នឹងគឺចង់និយាយអំពីអីបន្ទាប់មកនៅតាមមកលោកក៏នឹងក៏បានធ្វើការប្រាប់រឿងរ៉ាវទៅកាន់សៃតូថាអូនរ៉ាអេសាកាលពីអូនអាយុ10ឆ្នាំអូននោះគឺបានបាត់បង់ជាមួយឪពុករបស់អូនបន្ទាប់មកអូនម្ដាយបងក៏បានធ្វើការដើរចេញពីភូមិតែពួកគេក៏បានធ្វើការជ្រកនៅកន្លែងមួយណាដែលចំពេលព្រិលទៀតណាដោយគ្មានជួយជំរឿម្ដាយបងអូនក៏បានធ្វើការទៅស្វែងរកអាហារតែក៏ប៉ុន្តែម្ដាយអូនក៏បានធ្វើការស្លាប់នៅដោយសារអូនក៏បានវេប្រហារជាមួយចចកទៅចំណែកឯម្ដាយរបស់អូនរាសាគឺបាននៅវិញទេអូនរាសានឹងក៏នៅតែចាំថ្ងៃចាំរហូតដល់ថ្ងៃមួយនឹងក៏បានធ្វើការស្រចិត្តដើរចេញខ្លួនឯងទៅអូននឹងក៏ដើរស្វែងរកអីញ៉ាំខ្លួនឯងកំឡុងពេលរស់នៅតែឯងនឹងអូនរាសានឹងក៏បានធ្វើការជួបជាមួយនឹងកញ្ជ្រោងពោសដែលមានឆ្អឹងមួយផងដែរហើយចាប់ពីពេលនោះមកនឹងអូននឹងគឺឡៃអាចការអូននឹងក៏បានធ្វើការរស់នៅជាមួយចចកហ្នឹងហើយពួកគេទាំងពីរក៏បានរស់នៅជាមួយគ្នាតាមពីក្មេងមកផងដែរដែលយើងមើលទៅចកហ្នឹងគឺដូចជាគូស្នេហ៍របស់ប្រូចចកខ្មៅវិញហើយប៉ុន្មានឆ្នាំក្រោយមកលោកតាមកលោកក៏នឹងក៏បានធ្វើការជួបទៅកាន់អូនរ៉ាសាទៅហើយបន្តមកនោះក៏នឹងក៏បានធ្វើការយកអូនរ៉ាសាមកនៅជាមួយគាត់ណាអូនរ៉ាសាស្រោតាមមកលោកគឺដូចជាគ្រួសារតែមួយយ៉ាងដែរអូនគឺដូចជាកូនរបស់លោកតាមកលោកចឹងអញ្ចឹងហើយទៅបានជាគាត់នឹងគឺសួរទៅកាន់តាសៃតូតាសៃតូយ៉ាងក៏នឹងគិតមិនដែរចំពោះអូនរ៉ាសាក៏សង្ឃឹមថាសៃតូគឺនឹងមើលថែកាន់អូនរ៉ាសាបានល្អព្រោះសៃតូយ៉ាងគឺនឹងគឺជាមនុស្សល្អទៅមូលហេតុគាត់និយាយចឹងគឺមិនទេសារតែគាត់ដឹងថារាងកាយរបស់គាត់ឥឡូវគឺមិនដឹងថារាងកាយគាត់គឺអន់ទៅហើយដូចជាគាត់គឺចិត្តស្លាប់មែនតើហើយដូច្នេះតន់គាត់នឹងមានកម្លាំងតគាត់នឹងមានជីវិតគាត់នឹងគឺសុំសួរទៅកាយទៅហើយទៅពួកគេទាំងពីរពងនិយាយគ្នាឆ្កែពួកខ្មាំងក៏បានធ្វើការមកតាមពួកគេតន់ហ្នឹងណាយើងដឹងហើយថាការវិភាគមួយហ្នឹងគឺថាឆ្កែហ្នឹងក៏បានធ្វើការខំទៅកាន់អូនតូចរបស់លោកតាមមកលោកបន្ទាប់មកវាក៏បានធ្វើការប្រែក្លាយទៅជាឆ្កែមួយដែលមានជាមួយនឹងថាពួកខ្លាំងមែនទែនដោយសារលោកតាមមកលោកគាត់នឹងគឺមានជាមួយវេទមន្តខ្លាំងទៅអំឡុងពេលដើរតាមផ្លូវឆ្កែហ្នឹងប៉ុណ្ណាក៏បានធ្វើការមើលឃើញទៅកាន់លោកតាមមកលោកបន្ទាប់មកវាក៏ដឹងហើយថាលោកតាមមកលោកច្បាស់ណាស់ប្រកាសទៅតាមរកវេហើយលោកតាមមកលោកគាត់ជាសម្លាប់វាដើម្បីយកអូនតូចគាត់វិញហ្នឹងហើយចំណែកសៃតូជាមួយលោកតាមមកលោកវិញលោកតាមមកលោកក៏នឹងក៏បានធ្វើការសួរទៅកាន់សៃតូទៅតើសៃតូវិញគឺព្រមទទួលជាមួយកូនរបស់គាត់គឺថាឲ្យសៃតូវិញគឺមើលថែទៅកាន់អូនរ៉េអាសាជំនួសគាត់សៃតូក៏ថាទៅគាត់នឹងក៏ខ្វល់អំពីអារម្មណ៍ឬមកក៏អារម្មណ៍អំពីអូនរ៉េអាសាចំពោះគាត់មែនលោកតាមមកលោកក៏បានថាទៅគាត់នឹងគឺច្បាស់ហើយគាត់ជាមួយនឹងអាចារ្យឡាហ្វាក៏ដឹងហើយថាអូនរ៉េអាសាគឺបានធ្វើការលងស្រឡាញ់ទៅកាន់សៃតូយ៉ាងបាត់ហើយហើយបន្ទាប់ពីគាត់នឹងគឺបាត់បង់ជាមួយនឹងការចងចាំអំពីគ្រួសារចាស់របស់គាត់គាត់នឹងក៏បានធ្វើការដើរទៅក៏បានជួបជាមួយនឹងអូនរ៉េអាសាទៅហើយចាប់ពីពេលនោះមកនឹងគាត់នឹងក៏បានធ្វើការចិញ្ចឹមអូនរ៉េអាសាគឺប្រៀបដូចជាកូនរបស់គាត់អញ្ចឹងដូច្នេះហើយបើសិនជាបានមនុស្សល្អដូចសៃតូយើងមើលថែទៅកាន់កូនស្រីរបស់គាត់ទៀតពិតជាល្អណាស់តែដូច្នេះទៅបានជាគាត់នឹងគឺសុំមកសៃតូយើងគឺធ្វើការមើលថែទៅកាន់អូនរ៉េអាសាទៅឬមួយក៏អាចធ្វើជាប្តីរបស់អូនរ៉េសាក៏បានដែរលើជាមួយនឹងហេតុផលរបស់លោកតាមកលោកជាងហើយសៃតូយើងក៏នឹងក៏បានសម្រេចចិត្តទៅថាគាត់នឹងមិនដែរគឺនឹងមើលថែកូនស្រីរបស់គាត់ក៏បានដែរ។ លើអញ្ចឹងភ្លឹងនឹងលោកតាមមកលោកក៏នឹងគឺពិតជាមានជាមួយនឹងការសប្បាយជាខ្លាំងតែនៅស្មានសៃតូយើងគឺយល់ព្រមជាមួយសំណើរបស់គាត់ទេអញ្ចឹងហើយបើអាចគាត់នឹងគឺសុំអសេតូយើងនិយាយពេលឲ្យគាត់និយាយប្រាប់គាត់មិញហ្នឹងគឺនិយាយទៅកាន់អូនរ៉ាអេសាផងកំពុងតែនិយាយគ្នានឹងភ្លាមភ្លាមនឹងម្នាក់ឆ្កែខ្មាស់ហ្នឹងក៏បានធ្វើការហក់ខំទៅកាន់លោកតាមមកលោកទៅបន្ទាប់មកវាក៏បានធ្វើការខំដាច់ដៃរបស់លោកតាមលោកមួយជំនាញផងណាចំណែកឯក្រុមរបស់អូនរ៉ាអាសាវិញបន្ទាប់ពីឃើញថាបាត់លោកតាមមកលោកជាមួយនឹងសៃតូយូរពេកអូនរ៉ាអាសានឹងក៏សម្រេចចិត្តថាអូននឹងគឺនឹងទៅស្វែងរកពួកគេទាំងពីរហើយទុកឲ្យលោកពូហ្គីបនជាមួយអូឡាហ្វាពួកគេទាំងពីរគឺនៅស្វែងរកឆ្កែទៅឃើញថាស្ថានភាពអត់សូវស្រួលលោកពូហ្គីបនក៏នឹងក៏បានធ្វើការឲ្យអូនឡាហ្វាទៅតាមអូនរ៉ាអាសាទៅដើម្បីការពារអូនណាពេលដែលអូនរ៉ាអាសាទៅដល់ភ្លើងនឹងអូននឹងក៏មានជាមួយនឹងការកៀងម្ល៉េះមិនស្មានថាឃើញប៉ុណ្ណាថាលោកតាមមកលោកក៏នឹងគឺបានដេកហើយអ្វីដែលកាន់តែពិសេសនឹងសៃតូយើងក៏នឹងគឺមានជាមួយនឹងរបួសទៀតហើយអាឆ្កាននឹងកដាមុខពួកគេហ្នឹងឯងឃើញអញ្ចឹងភ្លើងនឹងអូនរ៉ាអាសានឹងក៏បានធ្វើការបញ្ជើអូនឡាហ្វាទៅហ៊ីលទៅកាន់លោកសៃតូហ្នឹងទៅចាំឲ្យអូននឹងគឺអ្នកប្រយុទ្ធមួយអាឆ្កែណាកុំឲ្យខាតនឹងពេលវេលាយូរអូនរ៉ាអាសាជាមួយអាឆ្កែហ្នឹងពួកគេទាំងពីរក៏បានធ្វើការហក់វេប្រហាគ្នាទៅវិញទៅមកទៅពេលពួកគេទាំងពីររៀបនឹងវេប្រហាគេក៏បង្ហាញអំពីអូនលូលីអូននឹងប៉ុន្តែក៏បាននិយាយទៅកាន់ប្រាប់យើងទៅថាបើសិនជាឆ្កែហ្នឹងគឺខាំដៃយើងហើយវាណាគឺគាត់ជាដាច់ហើយដូច្នេះពួកគេក៏ត្រូវជាមានដៃមួយដែលបានធ្វើការចងភ្ជាប់ឬមកក៏ធ្វើពីដៃមួយដែលរឹងមាំបើមិនចឹងទៅដៃពួកគេគាត់ជាដាច់ទៅពីរថ្ងៃហើយយើងក៏ឃើញដែរថាដៃរបស់អូនលូលីហ្នឹងដៃហ្នឹងគឺបានធ្វើដាច់ដៃបាត់ហើយបាទគឺប្រៀបដូចជាអូនហ្នឹងគឺបានប្រយុទ្ធមួយឆ្កែហ្នឹងកាលពីមុនមកអញ្ចឹងចំណែកនៅខាងអូរ៉ាអេសាវិញអាចឆ្កែហ្នឹងដែរវាក៏បានធ្វើការខំចំដៃម៉ែនដូចជាអូនលូលីប្រាប់អញ្ចឹងអូនលូលីក៏ថាទៅមិនប្រកាសថាមានអីទប់ហើយគឺបានទេអាចឆ្កែហ្នឹងក៏មានវេទមន្តមកណានៅខាងអូរ៉ាអេសាវិញអាចឆ្កែហ្នឹងឃើញធ្វើមិនបានទេវាក៏បានធ្វើការបាញ់វេទមន្តភ្លើងរវាងភ្លេដៃចាំដងដែលដៃរបស់អូរ៉ាដៃអូនហ្នឹងក៏បានធ្វើការលេផងដែរគឺបានធ្វើការឃើញតែឆ្អឹងហ្នឹងបាទបន្ទាប់ពីចឹងហើយនឹងអាចឆ្កែហ្នឹងវាក៏បានធ្វើកម្មមកវិញប្រហាអូនរ៉ាអេសាជាលើកទី2ក៏ប៉ុន្តែដោយមានដៃមួយទៀតអូនរ៉ាអេសានឹងក៏បានធ្វើការដាក់វាម្ដាយបានសម្រេចផងដែររៀបនឹងសម្លាប់ឆ្កែនឹងចោលហើយភ្លាមនឹងម្ដាយកូនរបស់អាឆ្កែនឹងក៏បានធ្វើការចេញមកទៅដែលវាគឺប្រដូចមកការពេលឃើញថាកូនរបស់វាគឺបានចេញមកនឹងវានឹងក៏បានធ្វើការដើរទៅចិត្តឬមកក៏ទៅនិយាយទៅកាន់អូនរ៉ាអាសាទៅថាគឺឲ្យអូននឹងគឺសម្លាប់ទៅកាន់វាទៅកុំស្លាប់ទៅកាន់កូនវាអីគឺសុំឲ្យអូនរ៉ាអាសាគឺទុកជីវិតឲ្យកូនវាផងដបងនឹងអូរ៉ាអាសានឹងគឺឲ្យយកព្រមតែក៏ប៉ុន្តែសេតូយើងប្រាប់ទៅកាន់អូនតែអូននឹងកុំភ័យអីលោកតាមមកលោកគឺអីទេសម្រាប់គាត់នឹងគឺជាពីរបួសចឹងឃើញថាលោកតាមមកលោកជាមួយសេតូយើងអត់អីអូននឹងក៏ថាថាថ្ងៃអូននឹងគឺលើកដៃឲ្យវាអូននឹងគឺសម្លាប់វាចោលនឹងទូជួយកូនឲ្យវាទៅអូនរ៉ាអូសាអូននឹងលើកដៃហៀបសម្លាប់ឲ្យភ្លាមៗហើយក៏មានជាមួយនឹងបិសាចមួយក៏បានធ្វើការវាបាទៅកាន់ឆ្កែនឹងមុនអូនទៅបន្ទាប់ពីចាក់ទៅកាន់ឆ្កែនឹងហើយបិសាចនឹងមិនដែរក៏បានធ្វើការរៀបនឹងរត់ឃើញអញ្ចឹងភ្លាមនឹងមានណាសេតូវិញក៏បានធ្វើការគប់ខ្សែចងជើងទៅកាន់ឆ្កែនឹងទៅដើម្បីកុំឲ្យវារត់ណាដើម្បីអូនរ៉ាអេសាប្រយុទ្ធតទៀតបានអូនឡាហ្វាអូននឹងក៏បានធ្វើការហៀលទៅកាន់អូនរ៉ាអេសាទៅគឺជួយដៃបងអូននឹងគឺជាឡើងវិញណាបន្តមកអូរ៉ាអេសាអូននឹងក៏បានធ្វើការចូលប្រយុទ្ធជាមួយសេតូវិញផងណាអាបេសានឹងក៏បានថាទៅវាមិនដែរគឺនឹងយករាងកាយឬមកក៏យកសាកសពរបស់ឆ្កែទៅពិភពលោកបិសាចវិញព្រោះបិសាចឬមកក៏ស្អីបិសាចហ្នឹងគឺបានបញ្ជាឲ្យវាគឺយកឲ្យស្អីហ្នឹងគឺទៅតាមវិញហើយអ្វីដែលកម្មពិសេសគឺឆ្កែហ្នឹងគឺបានសម្លាប់បងប្អូនវាដូច្នេះវានឹងគឺលើកឡើងនេះវានឹងគឺយកសុស័យហ្នឹងទៅតែម្ដងគឺយកឆ្កែទៅតាមដែលយើងដឹងថាការភេទមុនឆ្កែហ្នឹងគឺបានសម្លាប់បិសាចដីណាដៃហ្នឹងក៏ប៉ុន្តែគឺជាបងប្រុសវាអញ្ចឹងវាគឺមកសងសឹកហ្នឹងទៅឃើញថាក្រុមរបស់គេគឺមិនអោបិសាចនឹងចេញទេអាបិសាចនឹងមិនដែរវានឹងក៏បានធ្វើការវេប្រហារទៅកាន់អូនរ៉ាអេសាទៅដែលថាវាក៏បានធ្វើការដាក់ថាមពលទៅមួយខ្លាំងតែមកកាន់អូនរ៉ាអេសាក៏ប៉ុន្តែត្រូវអូនឡាហ្វានឹងក៏បានធ្វើការបោសៀការពារតនមកណាបន្ទាប់ពីការផ្ទុះនៃការវេប្រហារនឹងហើយអូនរ៉ាអេសានឹងក៏បានធ្វើការយកដៃបងនឹងគឺចាក់សម្រាប់ទៅកាន់បិសាចនេះតែម្ដងឃើញថាដើមម្ដងងំនឹងអូរ៉ាអេសានឹងក៏មានជាមួយនឹងការកៀងដែរមើលស្មានថាកូនចាស់ស្រីបិសាចគឺកាបហ្នឹងកំពុងតែនិយាយគ្នានឹងមានណាបិសាចនឹងវាក៏បានធ្វើការចេញពីខ្លួនបិសាចណាដែលថាចេញភ្លាមនឹងវាក៏បានធ្វើការវេប្រហាទៅកាន់ពួកគេបណ្ដែរក៏ប៉ុន្តែភ្លាមនឹងអូនឡាហ្វានឹងក៏បានធ្វើការទប់ឬមកក៏ធ្វើការដាក់សៀតណាសំលេងទូរខ្លាំងនឹងក៏បានលើកទៅដល់លោកពូគេបងណាចំណែកលោកពូគេបងហ្នឹងគាត់នឹងក៏វេប្រហាជាមួយនឹងពួកអាន់ដេតដោយសារតែពួកនឹងគឺចេញមកចេះអស់ទេប្លុកជាមួយនឹងថាមពោវេប្រហាមិញហ្នឹងអូនរ៉ាហ្វាអូននឹងក៏មានជាមួយនឹងរបួសដែរដោយសារតែអូនគឺប្រើក្រមឡើងវេទមន្តច្រើនពេកហើយចំណាយពេលមិនយល់បានឯបិសាចហ្នឹងក៏បានធ្វើការចេញពីខ្លួនកូនចៅវាបានផងណាឃើញជាមួយនឹងស្អីបិសាចភ្លាមហ្នឹងអូរ៉ាអាសាអូនហ្នឹងក៏មានអារម្មណ៍ថាអត់ស្រួលទេព្រោះអាបិសាចហ្នឹងគឺខ្លាំងដូចជាកាលមុនហ្នឹងគឺវាយជាមួយនឹងបិសាចដែលថាចេញពីដីមកគឺអូនដឹងថាបិសាចហ្នឹងគាត់ជាខ្លាំងអូនវាយអត់ឈានទេដោយគ្មានជាមួយនឹងជំរឿអូនរ៉ាអាសាអូនហ្នឹងក៏បានធ្វើការបជាសេតូយើងគឺធ្វើការយកអូឡាហ្វាមកលោកតាមយើងទៅរត់ទៅចាំអូនទប់ទល់មួយបិសាចហ្នឹងសៃតូយើងក៏បាក់បិសាចដែរដោយសារតែអូនរ៉ាអាសាបខំវិញគាត់នឹងក៏យកព្រមរត់ទៅ។ ឃើញថាសៃតូយើងរត់ផ្សេងវិស័យក៏នឹងក៏បានធ្វើការវាយប្រហារទៅកាន់សៃតូទៅក៏ប៉ុន្តែអូនអូរ៉ាហ្សោនឹងក៏បានធ្វើការទប់ទល់ជាមួយ attack នឹងមកណាកំឡុងពេលហ្នឹងអូរ៉ាហ្សោនឹងក៏ពិតជាសុំទោសទៅកាន់លោកតាមលោកតាមតែអាសាអូននឹងគឺមកជួយលោកតាមលោកអត់តាន់ទេដូច្នេះដើម្បីលុបលាកុំបើអូនអូននឹងកងដែរគឺសុខចិត្តលះបង់ជួយអូនដើម្បីធ្វើការឲ្យសៃតូយើងរត់ទៅបានដែរអំឡុងពេលនោះសេតូយើងក៏នឹងក៏បានឃើញជាមួយនឹងកូនឆ្កែវសដែលគាត់គឺចង់យកកូនឆ្កែវសរត់តាមគាត់ដែរក៏ប៉ុន្តែកូនឆ្កែនឹងក៏យកព្រមដែរវាគឺនៅមួយឪពុករបស់វាទៅឃើញចាំឡើងសេតូយើងក៏នឹងក៏ដឹងថាគាត់ខុសហើយគាត់នឹងគឺចង់រត់ចោលទៅកាន់មិត្តរបស់គាត់ដែរដូចជារត់ចោលទៅកាន់អូនរ៉ាអាសាគាត់នឹងក៏ចង់រត់ចោលកាន់អូនទៅក៏ប៉ុន្តែចំណេញគាត់គឺជាចំណេញដែលជួសជុលហើយវារៀងពិបាកវាប្រហែលជាមួយសត្រូវបន្តិចហើយអំឡុងពេលពិបាកចិត្តនឹងសេតូយើងក៏នឹងក៏បានឃើញជាមួយសាក់សរបស់តាមមកលោកតមកក៏នឹងក៏មានជាមួយគំនិតមួយផងដែរចំណែកអូរ៉ាអេសាវិញកំពុងវេផាជាមួយបិសាចហ្នឹងភ្លាមៗណាបិសាចហ្នឹងក៏បានធ្វើការយកខ្សែវិញហ្នឹងរុំខ្លួនទៅកាន់អូនរ៉ាអេសាបានសម្រេចផងណាពេលអូនកំពុងចោតស្រាបិសាចហ្នឹងក៏បានធ្វើការវេផាកាន់អូនណាក៏ប៉ុន្តែសេតូវិញក៏នឹងក៏បានធ្វើការមកជួយទៅកាន់អូនទៅដែលគាត់មកគឺរៀបនឹងកាត់ខ្សែហើយបន្ទាប់មកក៏នឹងក៏បានធ្វើការជះទឹក Holy Water កាន់បិសាចហ្នឹងបន្ទាប់ពីបិសាចហ្នឹងកំពុងស្តាន់ហ្នឹងសេតូវិញក៏នឹងក៏បានធ្វើការកាត់ជាមួយនឹងខ្សែហ្នឹងបានសម្រេចផងណាបីសែននឹងកំពុងចុះស្តាន់អូនរ៉ាហ្សោនឹងក៏បានធ្វើការកាត់ផ្សាយនឹងជាពីរម្ដងអូននឹងគឺម្ដងគឺកាត់ជាពីរតែម្ដងក៏ប៉ុន្តែសាច់បិសាចហ្នឹងក៏នឹងក៏មិនស្លាប់មកដែរបន្ទាប់មកវាក៏បានធ្វើការ cast spell ទៅកបកកជើងទៅកាន់អូនរ៉ាអេសាបានមកដែរដែលបិសាចហ្នឹងដែរគឺមានមាត់ចំនួន2ដែលវាគឺមានរាងកាយចំនួន2ទៅក៏ប៉ុន្តែវារួមហេតុតែមួយនោះទេឃើញថាអូរ៉ាហ្សាអូនឹងគឺស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់សេតូរបស់យើងក៏នឹងក៏បានធ្វើការរត់អូនចេញពី cast spell ហ្នឹងដែរហើយបន្ទាប់មកនោះសេតូរបស់យើងក៏នឹងក៏បានធ្វើការកទៅសារតែគាត់នឹងគឺចោល spell របស់បិសាចហ្នឹងឯងឃើញថាសៃតូយើងកកខ្លួននឹងបិសាចហ្នឹងវាក៏បានធ្វើការវាប្រហារទៅកាន់សៃតូយើងមុនដែរក៏ប៉ុន្តែអូរ៉ាហ្សានឹងក៏បានធ្វើការទៅប្រឡូក attack នឹងបានណាចំណែកឯសាក់សរបស់លោកតាមមកឡកវិញក៏នឹងគឺដែរគឺកំពុងទៅដេកជាមួយនឹងឆ្កែហ្នឹងឯងដែលដេកជិតឆ្កែនឹងលោកតាមមកឡកក៏នឹងក៏មានជាមួយនឹងថាពលបកដែលថាគាត់នឹងគឺដឹងថាថាពលគាត់គឺមានហ្នឹងឯងហើយមុនពេលហ្នឹងដែរក៏នឹងក៏ដឹងថាសៃតូវិញក៏នឹងគឺបានលើកគាត់ដាក់ចិត្តឆ្កែណាប្រហែលជាតូដឹងថាគាត់នឹងគឺប្រហែលជាមានថាពលវិញនៅពេលគាត់នឹងគឺចិត្តឆ្កែហ្នឹងឯងអំឡុងពេលហ្នឹងលោកតាមមកលោកក៏នឹងក៏បានធ្វើការនិយាយក្នុងចិត្តគាត់ថាទៅកាន់ឆ្កែតែគាត់នេះគឺសុំថាពលគាត់វិញមកព្រោះគាត់នឹងគឺចង់ជួយទៅកាន់កូសេរបស់គាត់ណាភ្លាមភ្លាមនឹងដងដែរលោកតាមមកលោកជាមួយនឹងឆ្កែហ្នឹងក៏បានធ្វើការជួបគ្នានៅក្នុងពិភពសុបិនមកណាចូលមកក្នុងពិភពនឹងឆ្កែហ្នឹងវិញគឺប្រាប់ឲ្យថាកាន់កោតាមមកលោកបើសិនជាលោកតាមលោកគឺចង់បានថាពលហ្នឹងគាត់ហ្នឹងគឺសុំមួយគឺសុំលោកតាមមកលោកគឺជួយមើលថែទៅកាន់កូនវាផងបើសិនជាលោកតាមមកលោកមើលថែកាន់កូនវាវានឹងឲ្យថាពលទាំងអស់ទៅកោតាមលោកវិញទៅលោកតាមលោកបានទៅហ្នឹងហើយគាត់នឹងក៏ស្រឡាញ់កូនមកគាត់ដែរដូច្នេះគាត់នឹងគឺនឹងមើលថែពួកគេទាំងពីរហ្នឹងឯងនៅក្នុងពិភពលោកខាងក្រៅវិញអូរ៉ាហ្សោនឹងក៏មានជាមួយរបួសយ៉ាងខ្លាំងដែរដោយសារតែអូនគឺបាក់បាយបាជាមួយសាច់បិសាចហ្នឹងឯងបន្ទាប់ពីហ្នឹងមកហ្នឹងអូរ៉ាហ្សោនឹងក៏បានធ្វើការឈរពាំងទៅលើរូបរាងកាយករបស់សៃតូយកមកដែរឃើញចុះហ្នឹងបើសិនហ្នឹងក៏បានធ្វើការវាយប្រហារទៅកាន់អូរ៉ាហ្សាទៅក៏ប៉ុន្តែអ្នកដែលត្រូវការវាយប្រហារពលករគឺមិនជាអូរ៉ាហ្សានេះគឺជាភាសាហ្នឹងថាវាគឺបានធ្វើការដាច់ក្បាលជាពេលតែម្ដងសូម្បីតែសៃតូយើងក៏បានធ្វើការបីតកចេញមកក្រៅបានសម្រេចផងដែរអ្នកដែលវាយប្រហារភាសាហ្នឹងគឺគ្មានណាគេទេគឺជា idol លោកតារបស់យើងហើយដែលថាលោកតាមកលោកលើក៏នឹងក៏បានធ្វើការដើរ farm អូរ៉ាវិញម្ដងហើយបន្ទាប់មកនឹងលោកតារបស់យើងក៏នឹងក៏បានធ្វើការសំមុនជាមួយដាគីជាច្រើនតែម្ដងបន្ទាប់មកក៏នឹងក៏បានធ្វើការបាញ់ដាវភ្លើរបស់គាត់នឹងទៅកាន់សាច់បិសាចទៅដែលថាសាច់បិសាចនឹងគ្មានកន្លងមកគាត់ទេថាបដានឹងក៏បានធ្វើការឆេះទីនឹងតែម្ដងសូមបីតែសាច់បិសាចក៏មានជាមួយនឹងការជាផ្អើលដែរមិនស្មានថាតារបស់យើងគឺមានជាមួយថាមពលបទខ្លាំងខ្លាំងនោះទេបន្តពីស្លាប់បាលោកតារបស់យើងក៏នឹងក៏បានធ្វើការដឹកចេញពីសែងដល់ farm អូរ៉ាយកតែម្ដងមកហើយសេតូរបស់យើងក៏នឹងក៏បានធ្វើការសរសើរទៅកាន់លោកតាមប្លុកទៅសារតែគាត់នឹងគឺមានជាមួយថាមពលខ្លាំងខ្លាំងមែនតើភ្លៀងភ្លៀងនឹងប្រែអូរ៉ាហ្សោនឹងក៏បានធ្វើការហៅលោកតាមឡងគឺហៅជាពុកទៅដែលអូននឹងគឺជាហៅលោកតាមឡងហៅទេតាកញ្ចាស់ហើយឥឡូវម្ល៉េះអូននឹងក៏បានធ្វើការហៅលោកតាមឡងហៅថាឪពុកលើថាអូនហារ៉ាហ្សាគាត់ថាជាឪពុកផងលោកតាមឡងក៏នឹងគឺពិតជាសប្បាយខ្លាំងមែនទែនមិននឹកស្មានថាអូរ៉ាហ្សោនឹងគឺបានហៅគាត់ជាឪពុកទេពីព្រោះអីរដូវអូនហៅគាត់តែតាកញ្ចាស់ទេបាទបើយើងមើលទៅកាន់លោកតាមឡងទៅក៏បានឃើញថាគាត់នឹងដែរគឺមានជំនឿជាឆ្កែបាទតទៅភាពមុនគេក៏បង្ហាញអំពីរឿងរ៉ាវរបស់សាច់បិសាចទាំងពីរផងដែរដោយហៅថាពួកគេទាំងពីរគឺជាកូនសាច់បិសាចដូច្នេះម្ដាយរបស់គេក៏បានធ្វើការពួកគេទាំងពីរសម្លាប់គ្នាទៅដើម្បីយកតែម្នាក់ដើម្បីក្លាយជាកូនរបស់គេនិយាយចោលភ្លាមហ្នឹងកូនប្អូនក៏បានធ្វើការចាក់ទៅកាន់កូនបងផងដែរចាក់ប្រពន្ធហ្នឹងពួកគេទាំងពីរគឺមិនស្លាប់ទេបន្ទាប់មកកូនបងក៏បានធ្វើការចាក់មកដាវទៅកាន់កូនប្អូនទៅសម្លាប់ចោលតែម្ដងបន្ទាប់មកហ្នឹងម្ដាយរបស់គេក៏បានធ្វើការអបអរសាទរទៅកាន់កូនបងផងដែរដើមមកចិត្តភ្លាមបដាយរបស់ពួកគេក៏បានធ្វើការចាក់ទៅកាន់កូនបងមកកបទៅបន្ទាប់មកក៏នឹងក៏បានធ្វើការបឺឈាមរបស់កូនបងមកដែរហើយកូននឹងក៏បាននិយាយទៅថាកូននឹងគឺមានជាមួយនឹងកូនភ្លោះដើម្បីទទួលបាននៅថាពលពិសេសពួកគេត្រូវឲ្យកូនភ្លោះទាំងពីរស្វ័យគ្នាបន្ទាប់មកអ្នកណាឈ្នះគឺនឹងសម្លាប់អ្នកឈ្នះថ្ងៃដើម្បីស្រូបយកថាពលវេទមន្តមកគេហើយដើម្បីរក្សាជាមួយនឹងភាពយុវវ័យរបស់ស្ដេចភាសាហ្នឹងគឺជាស្ដេចរបស់ម៉ែគេហ្នឹង។ ភ្លាមភ្លាមនឹងម្ដាយកូនប្អូនក៏បានធ្វើការចាក់សម្លាប់ទៅកាន់ម្ដាយរបស់គេដោយសារតែម្ដាយរបស់គេក៏បានធ្វើការបោកទៅកាន់ពួកគេទាំងពីរហ្នឹងបន្តមកនឹងពួកគេទាំងបីក៏បានធ្វើការស្លាប់ជាមួយគ្នាទៅមុននឹងដាច់ខ្យល់មែនតើនឹងពួកគេទាំងពីរក៏សម្រេចចិត្តថាគឺនឹងរួបរួមចូលគ្នាតែមួយថ្ងៃគឺថាពីរនាក់រួបរួមចូលគ្នាតែមួយថ្ងៃបន្តទៅមកនឹងពួកគេទាំងពីរក៏បានធ្វើការឡើងខ្លាចដូចសាច់បសាយផងដែរបន្តមកនឹងគេក៏បង្ហាញអំពីពេលវេលាថាលោកតាមមកលោករបស់យើងក៏នឹងក៏បានធ្វើការសម្លាប់ទៅការសាច់បសាយដែលជាអូនទាំងពីរដែលបានរួមរួមគ្នាខ្លាចគេខ្លួនមួយថ្ងៃបន្តពេលសន្លប់ហើយលោកតាមមកលោកក៏នឹងក៏បានធ្វើការទៅនិយាយជាមួយនឹងអូរ៉ាអេសានិងសៃតរបស់យើងហើយគាត់នឹងក៏បានធ្វើការប្រែក្លាយខ្លួនគាត់នឹងគឺជាសត្វឆ្កែដែរក៏ប៉ុន្តែពាក់កណ្ដាលនៅពាក់កណ្ដាលឆ្កែថ្ងៃដែលគាត់នឹងគឺមានជាឆ្កែក៏ទុយឆ្កែមូលហេតុគឺគ្មានស្អីទេគឺដោយសារតែលោកតាមមកលោករបស់យើងក៏នឹងក៏បានធ្វើការសុំថាពលអំពីឆ្កែឲ្យប្រាសិនហ្នឹងហើយចំណែកលោកពូហ្គីបុនវិញពូអាន់ដេតក៏បានធ្វើការលំបាត់គាត់ទៅឃើញចឹងភ្លាមណាលោកពូហ្គីបុនក៏នឹងក៏បានធ្វើការ cast វេទមន្តទៅកាន់ពូវេទៅដែលបង្កើតបានជាមួយនឹងការផ្ទុះជាខ្លាំងផងដែរទោះបីជាលោកពូហ្គីបុនក៏នឹងគឺប្រើវេទមន្តកម្រិតខ្ពស់យ៉ាងណាក៏ដោយបើសាច់នឹងវាក៏អត់ងាប់ដែរវានឹងក៏បានធ្វើកម្មអ្វីប្រហារទៅកាន់លោកពូហ្គីបុនជាធម្មតាហ្នឹងហើយពេលដែលលោកពូហ្គីបុនកំពុងតែជួបជាមួយនឹងគ្រោះថ្នាក់ហ្នឹងភ្លាមភ្លាមនឹងផ្នែក AJL នឹងក៏បានធ្វើការមកជួយទៅកាន់លោកពូហ្គីបុនទៅកាន់តែសម្រាប់ពពួកនឹងក៏បានធ្វើការមកកាន់តែច្រើនមកដែរឃើញអញ្ចឹងភ្លាមនឹង AJL នឹងក៏បានធ្វើការឲ្យអូននេះធ្វើការ cast spell របស់អូនគឺសម្រាប់វាចោលទៅដែលជា spell សម្រាប់សម្រាប់ពពួក undead ណា spell របស់អូននេះនាងក៏បានធ្វើការមានថាពួកខ្លាំងសម្រាប់ពួក undead នឹងបានផងដែរក៏ប៉ុន្តែបានតែមួយចំនួនទេសម្រាប់បានតែមួយពីរនេះមានអ្នកបសាច់មកកណោក៏បានធ្វើការជិះមកតំដងសិតតែពពួក undead ជិះមកពីធ្នូបាទឃើញអញ្ចឹងហើយនឹងពួកគេទាំង3ក៏បានធ្វើការជិះភ្លើគ្នាដើម្បីសម្លាប់ពពួកអានឹងចោលទៅចំណែកឯខាងអូឡាហ្វាវិញលោកឡាហ្វាក៏បានធ្វើការសួរទៅកាន់លោកតាមលោកទៅថាតើតាមលោកបត់ច្បាស់តែគាត់គឺចង់ជួយទៅកាន់ឆ្កែហ្នឹងលោកតាមលោកក៏បានថាទៅគាត់នឹងគឺច្បាស់ហើយសារតែគាត់នឹងគឺចង់ជួយទៅកាន់ឆ្កែហ្នឹងព្រោះមុនមិញហ្នឹងបិសាចហ្នឹងអសិឆ្កែហ្នឹងក៏បានធ្វើការឲ្យតាមពលរបស់គាត់ដើម្បីស្លាប់បិសាចហ្នឹងដូច្នេះគាត់នឹងគឺត្រូវជួយទៅកាន់ឆ្កែហ្នឹងវិញហ្នឹងឯងដោយហេតុថាបិសាចហ្នឹងក៏ជាឪពុកហើយគាត់នឹងក៏ជាឪពុកដូច្នេះគាត់នឹងក៏មានអារម្មណ៍ថាគាត់នឹងក៏នឹកទៅកាន់ឆ្កែហ្នឹងទៅសារពួកគេទាំងពីរគឺជាឪពុកដូចគ្នាហ្នឹងឯងហើយផលដែលពួកគេគឺលះបង់ជួយខ្លួនឯងដើម្បីទៅកូនហ្នឹងគឺជារឿងតែមួយពួកគេក៏ត្រូវលះបង់ជួយខ្លួនឯងដើម្បីការពារទៅកាន់កូនរបស់ពួកគេនិយាយចប់ទៅហ្នឹងក៏មានជាមួយអថេមួយសម្រាប់ទៅកាន់លោកតាមលោកទៅក៏បានធ្វើការចាក់ទៅកាន់គាត់អញ្ចឹងគឺមានន័យថាស្រីបិសាយគាត់នឹងគឺមិនតន់ស្លាមទេគាត់នឹងគឺអាចក្រោកឈរឡើងវិញបានឃើញអញ្ចឹងខ្លួននឹងអូរ៉ាអេសានឹងក៏មានជាមួយនឹងការព្យាផ្អាមដែរព្រោះនឹកស្មានថាបិសាចនឹងគឺអាចទ្រាំទ្រជាមួយ attack កម្រិតខ្ពស់បានណាចំណែកលោកតាមមកលោកវិញគាត់នឹងក៏មិនអីដែរសារតែវាក្រោមជាវេទមន្តគីគេដែរគាត់នឹងគឺមិនស្លាប់ងាយងាយទេបន្តមកនឹងមានណាលោកតាមមកលោកក៏នឹងក៏បានធ្វើការប្រែកាយរបស់គាត់ទៅជារាងកាយក្មេងផងដែរឃើញអញ្ចឹងខ្លួននឹងក្រុមរបស់សៃតរបស់យើងក៏មានជាមួយនឹងការកាំងម្លេះនឹកស្មានថាតាមមកលោកក៏នឹងគឺប្រែកាយជាក្មេងបានទេបន្តមកនឹងសៃបសាយក៏នឹងក៏បានធ្វើការក្រោកឈររៀបនឹងសម្រាប់ពួកគេបន្តទៅឃើញអញ្ចឹងភ្លាមនឹងលោកតាមមកលោកក៏នឹងគឺពិតជាព្យាបាលតែមិននឹកស្មានថាសៃបសាយក៏នឹងគឺមានថាបុកខ្លាំងទេដែលថាពួកភ្លើងក៏បាញ់មិញហ្នឹងអ្នកធម្មតាគឺអត់បាច់ស្លាប់តែម្ដងគឺផ្ទុះស្លាប់តែម្ដងបើមិនអ្នកធម្មតាក៏ប៉ុន្តែនេះសៃបសាយដែលមានថាបុកខ្លាំងយ៉ាងគឺពិតជាមិនធម្មតាទេស្អីបសាយក៏បានធ្វើការវិបាកទៅកាន់លោកតាមលោកទៅស្អីបសាយហ្នឹងក៏បាននិយាយដែរថាគាត់នឹងគឺជាមនុស្សទេគាត់នឹងគឺមិនខ្លាំងស្អីបសាយទេលោកតាមលោកក៏បានទៅគាត់ទូស្គាល់ស្អីបសាយហ្នឹងខ្លាំងក៏ប៉ុន្តែឥឡូវណាគាត់នឹងគឺមានជាមួយថាពលកៃក្មេងគាត់ដូច្នេះគាត់នឹងគឺខ្លាំងជាងស្អីបសាយមួយលានដងហ្នឹងឯងបន្តមកលោកតាមលោកក៏នឹងក៏បានធ្វើការកោះហៅក៏លឹមមកគាត់ចេញមកតែម្ដងឃើញអញ្ចឹងភ្លឺនៅអូរ៉ាសោនឹងក៏មានជាមួយនឹងការចាប់អារម្មណ៍ដែរថាកូលឹមណាគឺជាកូលឹមកាលមុនដែលលោកតាមលោកក៏នឹងក៏បានចាប់ខ្លួនជាមួយនឹងវេហ្នឹងឯងឃើញអញ្ចឹងប៉ុណ្ណឹងសាច់វិស័យក៏នឹងក៏បានធ្វើការវេបហាទៅកាន់កូលឹមហ្នឹងប៉ុណ្ណេះបន្ទាប់មកក៏នឹងក៏បានធ្វើការចិត្តទៅកាន់លោកតាមលោកក៏ប៉ុន្តែក៏ដល់ភ្លាមណាតាមលោកក៏នឹងក៏បានធ្វើការដាក់មកដៃដីរឿងដែលថាក៏នឹងគឺដាក់មកដៃដីត្រូវមកដៃហ្នឹងហើយសាច់វិស័យក៏នឹងក៏បានធ្វើការប៉ើងយ៉ាងឆ្ងាយប៉ុណ្ណាចំណែកលោកតាមលោកវិញក៏នឹងក៏បានថាត្រូវដោយពឹងផ្អែកជាមួយនឹងវេទមន្តបច្ចុប្បន្នរបស់គាត់ក៏នឹងគឺអាចធ្វើការបញ្ចេញកលឹមនឹងមិនក៏បានដែរតាមចិត្តគាត់ចង់បញ្ចេញហ្នឹងបន្តពីប៉ាហើយនឹងលោកតាមលោកក៏នឹងក៏បានធ្វើការបញ្ជាដៃដីរបស់គាត់នឹងគឺវាប្រហែលទៅកាសវិស័យបន្ថែមទៅសហវិស័យសាយក៏នឹងក៏បានធ្វើការដួលម្ដងទៀតប៉ុណ្ណាក៏ប៉ុន្តែសេវិស័យក៏នឹងក៏នៅតែអាចក្រោកឈរបានធម្មតាឃើញតាក្មេងជំរឿសេវិស័យក៏នឹងក៏បានធ្វើការចេញទម្រង់គត់ពិតរបស់ទៅក៏ថាកំពុងពិតនឹងគឺមានដៃចំនួន2ហើយប្រែកែហើយនឹងសាយបសាយក៏នឹងក៏បានធ្វើការវិបាកទៅកាន់លោកតាមមកលោកទៅក៏ប៉ុន្តែតាមមកលោកក៏នឹងក៏បានធ្វើការសមន់ដីទប់វាចាប់ស្តាន់មួយចំហៀងហ្នឹងគឺទប់វាចាប់ស្តាន់មួយកន្លែងហ្នឹងម្ដងចាប់ស្តាន់ទៅកាន់សាយបសាយហើយលោកតាមមកលោកក៏នឹងក៏បានធ្វើការបៀលជាមួយនឹងបារីមួយផងដែរបន្តពីបៀលហើយនឹងលោកតាមមកលោកក៏នឹងក៏បានធ្វើការទម្លាក់ជាមួយឯផ្កាយមកតែម្ដងឃើញអញ្ចឹងភ្លើងសិតតវិញក៏នឹងក៏ព្យាបាលដែរមិនស្មានថាលោកតាមវិញក៏នឹងកាយជាឯផ្កាយបានទេក្រនតែអាចផ្កាយនឹងធ្លាក់ដល់ក្រោមភ្លាមណាក៏បង្កជាមួយនឹងការភ្លោះយ៉ាងខ្លាំងតែម្ដងផ្ទុះឡើងទឹកទីដូចខ្ទឹមតែម្ដងសូមបរិស័ទផ្សាយក៏នឹងក៏មិនអាចទ្រាំទ្របានមកដែរ។ បន្ទាប់ពីមានជាមួយនឹងការផ្ទុះដ៏ខ្លាំងហើយពួកគេក៏បានគិតថាសាបិសាចគឺប្រហែលជាស្លាប់ហើយគឺប្រហែលជាធ្វើអាចផ្កាហ្នឹងគឺស្លាប់យកតែម្ដងហើយភ្លាមភ្លាមនឹងមិនដែលមានណាសាបិសាចក៏នឹងក៏បានធ្វើការចេញមកបង្ហាញមុខទៅកាន់ពួកគេតែម្ដងឃើញអញ្ចឹងខ្លួននឹងលោកតាមមកលោកផាទៅកាន់ពួកគេដូចគឺបាច់ចំភ័យដែលយ៉ាងគាត់នឹង cast spell វេទមន្តទៀតផាវិសាចហ្នឹងគឺស្លាប់មែនតើហើយតែថាក៏រៀប cast spell ហើយមានណាគាត់នឹងក៏បានធ្វើការអស់វេទមន្តហើយគាត់នឹងក៏បានធ្វើការប្រែកាយទៅជារូបរាងដើមរបស់គាត់គឺជាមនុស្សចាស់ថ្ងៃហើយបិសាចហ្នឹងក៏បានធ្វើការវិបាទៅកាន់លោកតាមមកលោកផងដែរភ្លាមភ្លាមនឹងបណ្ដាមានណាសេតូរបស់យើងក៏នឹងក៏បានធ្វើការដកដាវរបស់អូរ៉ាសាកាប់សម្លាប់ឬមកកាប់បាក់ដៃទៅកាន់បិសាចនឹងបានសម្រេចផងដែរបន្ទាប់ពីកាប់ហើយនឹងសេតូរបស់យើងក៏នឹងក៏បានធ្វើការបញ្ជាឲ្យលោកតាមមកលោកក៏ដុតសម្លាប់ទៅកាន់បិសាចទៅព្រោះខ្លាចបិសាចហ្នឹងគឺធ្វើការ recover ឡើងវិញណាលើអញ្ចឹងហើយលោកតាមមកលោកក៏នឹងក៏បានធ្វើការ cast spell វេទមន្តគាត់ទៅក៏ប៉ុន្តែកំពុងខាខាហ្នឹងក៏នឹងក៏បានធ្វើការភ្លេចតែម្ដងឃើញយើងលឿងសេតូយើងប្រាប់ទៅគាត់ហ្នឹងគឺខាតាមគាត់ទៅគឺតមកគាត់នឹងក៏បានធ្វើការដុតសម្លាប់បិសាចហ្នឹងបានសម្រេចផងដែរហើយលោកតាមមកលោកក៏នឹងក៏បានសួរទៅកាន់សេតូទៅមូលហេតុសេតូហ្នឹងក៏ដឹងថាបិសាចហ្នឹងវាយប្រហារហើយមូលហេតុបានសេតូយើងក៏នឹងអាចលើកដៃរបស់អូនរ៉ាអេសាបានទៅលើអញ្ចឹងភ្លឺនឹងសេតូរបស់យើងក៏នឹងក៏បានធ្វើការប្រាប់ទៅកាន់លោកតាមមកលោកទៅមូលហេតុតែគាត់នឹងគឺអាចវាយប្រហារឬមួយក៏កាន់ដៃរបស់អូនរ៉ាអេសាបានហ្នឹងគឺសារតែគាត់នឹងគឺបាន train ជាមួយដៃបងអូនណាគឺគាត់នឹង work hard ដើម្បីលើកដៃបងអូនទៅព្រោះគាត់ដឹងថាថ្ងៃណាមួយគាត់នឹងគ្រឿងប្រើដៃបងអូនហើយដែលថាដៃរបស់អូនរ៉ាអេសាពិតជាខុនខាងមែនតើណាឃើញអញ្ចឹងភ្លឺទៅអូរ៉ាសានឹងក៏បានធ្វើការដោះមកបងអូនបន្តមកអូនក៏បានធ្វើការហក់អោបទៅកាន់សៃតូរបស់យើងផងដែរពេលពួកគេទាំងពីរកំពុងអោបគ្នានៅមានណាបិសាចនឹងក៏បានធ្វើការមួយវិភាពួកគេជាលើកទី3ផងដែរដែលថា convert វិភាភ្លាមនឹងមានណាកូនឆ្កែក៏បានធ្វើការវិភាសម្រាប់អបិសាចចោលទៅសាបិសាចនឹងរៀនទូចដែរលើកនេះផងដែរអបិសាចនឹងក៏បានធ្វើការលេបាត់ងាប់មែនតែនតែម្ដងទៅបាទហើយបន្តមកនឹងក្រុមរបស់តាគីបនមកទាំងអស់គ្នាក៏បានធ្វើការមកជួបជុំជាមួយលោកតាមកលោកបានវិញផងដែរឃើញថាអស់អីហើយអូននីនឹងក៏បានធ្វើការបើកថាមពលរបស់អូនធ្វើការសម្អាតទៅកាន់ពពួកអន្តិតចោលទាំងអស់តែម្ដងទៅបើយើងក្លែងមកមើលអំពីអាចផ្កាយដែលថាលោកតាក៏គាត់នឹងបាញ់មកវិញមកឡើងក្រុងតែម្ដងពុទ្ធសាសខ្លាំងមែនតើអាចផ្កាយបាទចំណែកូនឆ្កែពណ៌សវិញវានឹងក៏មិនសុខចិត្តជាមួយនឹងក្រុមរបស់មនុស្សយើងណែក៏ប៉ុន្តែលោកតាមកលោកក៏នឹងក៏បានធ្វើការទៅអោងឯវាទៅដើម្បីឲ្យវាមានអារម្មណ៍ថាមានភាពកក់ក្ដៅភាពកក់ក្ដៅថាលោកតាមកលោកឲ្យទៅកាន់វានឹងគឺប្រៀបដូចជាឬមកក៏ប៉ារបស់វាអញ្ចឹងលោកតាមមកលោកក៏បានថាត្រូវតែពឹងផ្អែកជាមួយនឹងថាពលរបស់គាត់អាចឆ្កែមកក៏បានធ្វើការអត់ចប់ខុសជាមួយនឹងមេរបស់វាទេដូច្នេះហើយទៅបានជាគាត់នឹងគេសុំវេទមន្តទៅវាបានទៅមួយរៀងធំជាងមុនណាមូលហេតុគាត់ដឹងថាពលរបស់គាត់គឺអញបែកខុសបានគឺសារតែគាត់នឹងគឺបាននិយាយគ្នាជាមួយនឹងឆ្កែនៅក្នុងពិភពសុបិនរបស់គាត់ហ្នឹងឯងអូនរ៉ាអាហ្សានឹងក៏បានសួរទៅកាន់លោកតាមមកលោកទៅបើសិនជាលោកតាមមកលោកគាត់នឹងគេឲ្យថាពួកគាត់ទាំងអស់ទៅកាន់ឆ្កែវិញតើរឿងហើយកើតឡើងពួកគាត់គឺមានរឿងអីកើតឡើងលោកតាមមកលោកបានទៅគាត់នឹងក៏ដឹងទេប្រហែលជាគាត់នឹងគឺប្រែក្លាយទៅជា skeleton វិញឬមកក៏អត់ទៅវិញគាត់នឹងក៏មិនដឹងផងដែរលើក៏អញ្ចឹងផងណាអូនសេរ៉ាអាហ្សានឹងបានទៅគ្រាន់តែឆ្កែមកសោះគាត់នឹងគឺចាំបាច់លេបងច្រើនហើយគ្រាន់លឿងភ្លាមលោកតាមលោកក៏បានទៅមិនធ្វើមិនឆ្កែមកទេដោយហេតុថាគាត់នឹងគឺបានដើរសងព្រៃជាមួយពួកគេទាំង3ក៏ដឹងថាតើអារម្មណ៍ណាព្យាបាលឬមកក៏អារម្មណ៍ពុកឯងគឺមានអារម្មណ៍ម៉េចដូច្នេះគាត់នឹងគឺសង្ឃឹមថាអូននឹងគឺយល់ថាគាត់នឹងគឺមានអារម្មណ៍ដូចជាពុកអូនអញ្ចឹងហើយឆ្កែនឹងក៏មានអារម្មណ៍ដូចជាគាត់ផងដែរលោកតាមមកលោកក៏នឹងក៏ផ្លេចទេក៏នឹងគឺសុំសេតូយើងគឺមើលថែកម្មសុគូនស្រីរបស់គាត់ផងដូចជាពេលស្រីដែលសេតូយើងគឺប្រាប់គាត់កាលពីមុនហ្នឹងឯងបន្តមកនឹងលោកតាមមកលោកក៏នឹងក៏បានធ្វើការទៅចិត្តជាមួយឆ្កែហ្នឹងហើយដែលគាត់នឹងគឺរៀបនឹងឲ្យថាបបកទាំងអស់ទៅកាន់ឆ្កែហ្នឹងវិញទៅឲ្យហើយលោកតាមមកលោកក៏នឹងក៏បានធ្វើការសន្លប់ដូចដួលមកណាចំណែកឆ្កែហ្នឹងវិញទៅឃើញថាវានៅតែឯងហ្នឹងវាគិតថាវាដឹងថាវានៅណាគ្រាន់តែឃើញអំពីព្រលឹងរបស់ពុនវាភ្លាមដឹងហើយថាវាមិនគឺនៅពិភពនៃសុបិនហ្នឹងគឺជាពិភពនៃព្រលឹងវិញ្ញាណណាបន្ទាប់មកវាក៏បានទៅហ្នឹងហើយគឺជាពេលវេលាចុងក្រោយរបស់វាដែលវាអាចរស់នៅជាមួយប្រពន្ធរបស់វាហ្នឹងហើយក៏ប៉ុន្តែប្រពន្ធវាទៅថាវាគឺនៅមានកូនវានៅការពេលដូច្នេះវាក៏បានធ្វើការភ្ញាក់ដឹងខ្លួនតែម្ដងទៅឃើញថាវាដឹងខ្លួនវិញហើយអូនរ៉ាអេសានឹងក៏បានធ្វើការប្រាប់ទៅកាន់វាទៅវានឹងគឺល្អហើយហើយអូននឹងគឺសុំឲ្យវាគឺមិនបាច់ចាំមកហើយហ្នឹងទេព្រោះប្រហែលជាវាគឺមកទៀតប្រហែលជាមានគ្រោះថ្នាក់ហើយបន្ទាប់ពីប្រាប់ចឹងហើយពួកគេទាំងគ្នាក៏បានធ្វើការបាយបាយទៅកាន់ឆ្កែហ្នឹងទៅផ្ដើមនៃភាពបញ្ចប់ហ្នឹងគេក៏បង្ហាញអំពីសៃតរបស់យើងដែលគាត់នឹងគឺបានធ្វើការភ្ជាប់ពីដីដោយសារតែគាត់នឹងគឺបានសន្លប់ពីសង្គ្រាមទៅពេលដែលគាត់ក៏លេចទៅមើលចិត្តជើងគាត់នឹងក៏បានឃើញថាអូរ៉ាសាគឺបានដេញចិត្តគាត់ហ្នឹងឯងភ្លាមភ្លាមនឹងប៉ុន្តែអូរ៉ាសានឹងក៏បានភ្ញាក់ប៉ុន្តែបន្តមកនឹងក៏បានធ្វើការសប្បាយចិត្តដែលបានឃើញគាត់នឹងក៏បានដឹងខ្លួននឹងវិញថ្ងៃមូលហេតុដែលគាត់សន្លប់នឹងគឺដោយសារតែនៅក្នុងការប្រយុទ្ធជាមួយសេបិសាសេតូយើងក៏នឹងគឺបានកងថ្ងៃហើយបន្ទាប់ពីម្ដងហើយសម្រាប់វិញសេតូយើងក៏នឹងក៏បានធ្វើការសន្លប់ដេកអស់ប្រហែលជា2ថ្ងៃទៅបន្តមកនឹងសេតូយើងក៏នឹងក៏បានសួរទៅកាន់អូរ៉ាសាថាតើលោកតាមមកក៏នឹងគឺមិនហើយ ដែលថាលោកតាមមកលោកក៏នឹងកើតអីទេក៏នឹងនៅធ្វើការនៅរស់ធម្មតាហ្នឹងដែលថាបន្ទាប់ពីលោកតាមមកលោកក៏នឹងគឺបានធ្វើការឲ្យជាមួយនឹងថាពលបកទៅសានស្កាយហ្នឹងហើយក៏នឹងក៏បានធ្វើការ recover រស់ឡើងវិញហ្នឹងដូចស្អីដឹងហើយថាលោកតាមមកលោកក៏នឹងគឺមានវេទមន្តបកដែលអាចជួយគាត់នឹងគឺរស់ឡើងវិញបាន។ ឥឡូវដឹងថាលោកតាមមកលោកក៏នឹងក៏បានធ្វើការជួយទៅកាន់លោកពូម្ចាស់ផ្ទះដើម្បីធ្វើការរាក់ទាក់ទៅកាន់ភ្ញៀវទៅដែលថាលោកថាមកលោកក៏នឹងរាក់ទាក់ទៅភ្ញៀវស្អីៗទេបាទ។ បន្ទាប់ពីនោះមកនឹងសៃតរបស់យើងជាមួយនឹងអូរ៉ាហ្សាបុគ្គលទាំងពីរក៏បានធ្វើការឡើងលើកំពូលប៉មនិយាយហេលេមកដែរដែលសៃតយើងថាទៅថានោះណាគឺជាលើកទី1បកដែលគាត់នឹងក៏បានធ្វើការឡើងមកលើប៉មឡើងមួយសាញទៅ។បើមើលទៅកាន់វេទមន្តរបស់តាមលោកក៏នឹងគឺទម្លាក់ជាមួយអាចផ្កាយមកនៅទៅក៏ហូងដដាហ្នឹងឯងបាទ។ បន្តមកនៅអូរ៉ាហ្សាក៏បានសួរទៅកាន់សៃតូនៅថាសៃតូគឺចង់និយាយមួយអូនពីអីគេបានគាត់នឹងហៅអូនឡើងលើនិយាយណាអ្វីដែលសៃតូសួរទៅកាន់អូននឹងសួរកាន់អូននៅថាតើនិយាយអំពីតូនឆ្កែតើអូនឯងគឺនិយាយមួយឆ្កែបានមកហៅថាសើតាមឯងគឺបានរស់នៅជាមួយនឹងសត្វចកកាយពីមុនមែនតែគាត់នឹងគឺឆ្ងល់ទៅកាន់អូរ៉ាហ្សាហើយបើអូនគឺអាចនិយាយមួយឆ្កែបានទៅអូនរ៉ាហ្សានឹងក៏បានប្រាប់ទៅកាន់ក៏ទៅហ្នឹងហើយការមកដែរអូននឹងក៏ដែរគឺបានរស់នៅជាមួយចចកហ្នឹងដែលចុះហ្នឹងគឺដូចជាឆ្កែយ៉ាងអូននៅមួយគេឬមួយក៏រស់នៅជាមួយចចកដូចជាឆ្កែអញ្ចឹងដែលនៅជាមួយគ្នាប្រហែលជា3រដូវកាលហើយអ្វីដែលកាន់តែប្រសើរតាប់ពី3រដូវកាលមកក៏នឹងមិនដឹងថាតែឆ្កែចុះគឺបាត់ទៅណាហ្នឹងប្រហែលមកបងអូនគឺធ្លាប់រស់នៅជាមួយចចកហើយដែលធ្វើឲ្យអូនគឺមិនមែនតែជាមនុស្សស្រីដតីហ្នឹងដែលអូននឹងគឺមានចរិតចេញមកធំមួយគឺជូតទៅតែអត់ដូចចរិតគេដកកមកចាដែលថាអូនគិតថាចរិតអូននឹងគឺអត់ឈួតខ្ជូតចឹងទៅក៏ប៉ុន្តែសាប់យើងគិតគឺខ្ជូតឡើងតែបាទធំមួយបាទ។ អ្វីដែលការប្រសើរនឹងគិតថាអូននឹងគឺអត់ប្រយោជន៍ខ្លាំងមែនតើបើសិនបើមិនក្រុមចម្រុះយ៉ាងអូនគិតថាបើសិនជាមានក្រុមរបស់តាមមកលោកទេអូននឹងគឺប្រហែលជាអត់ប្រយោជន៍ហ្នឹងហើយអូនក៏សប្បាយចិត្តដែរដែលអូននឹងគឺមានប្រយោជន៍នៅក្នុងក្រុមរបស់តាមមកលោកទៅលើអញ្ចឹងលើនឹងសៃតូរបស់យើងក៏នឹងក៏បានធ្វើការប្រាប់ទៅកាន់អូនរ៉ាអេសាទៅថាគាត់នៅបានហើយគាត់នៅជាមួយនឹងក្រុមនឹងបានដែរអ្វីដែលកាន់តែផ្សេងគាត់នឹងគឺត្រូវការអូនត្រូវការអូនជាងមនុស្សក្នុងពិភពលោកទៀតអ្វីដែលកាន់ផ្សេងគាត់នឹងគឺត្រូវអាការអូនខ្លាំងមែនទែនខ្លាំងជាងអ្វីដែលគាត់ត្រូវការគេទេត្រូវការនោះត្រូវការទៅទៅបាទ។ លើអញ្ចឹងផ្លូវនឹងអូរ៉ាអេសានឹងក៏មានជាមួយនឹងការសប្បាយចិត្តប៉ុណ្ណាបន្ទាប់មកអូននឹងក៏បានធ្វើការរៀបរងសារភាពទៅណាមានណាលោកពូគេបនក៏នឹងក៏បានធ្វើការមកកាត់ច្បាក់បាទ។ មូលហេតុដែលថាគាត់នឹងមករកសៃតូរបស់យើងដោយសារគាត់នឹងគឺធ្វើការបាត់សោហើយដូច្នេះគាត់នឹងគឺត្រូវការឲ្យសៃតូយើងដោះឆេះឲ្យគាត់មួយទៅបន្ទាប់មកនឹងលោកពូគេបនក៏នឹងក៏បានធ្វើការដឹកដៃសៃតូយើងទៅយកតែម្ដងទៅបន្ទាប់ពីសៃតូយើងទៅបាត់ហើយអូនរ៉ាហ្សានឹងក៏មានជាមួយនឹងការសប្បាយចិត្តដែរដោយសារសៃតូយើងគឺត្រូវការអូនដែរទៅគ្រាន់តែនាំសៃតូខ្ញុំដល់ភ្លាមមានណាអូនឡាហ្វានឹងក៏បានធ្វើការស្ដីឲ្យទៅកាន់លោកពូគេបនទៅថាគាត់នឹងគឺបំផ្លាញស្ដីសូគេ។ លោកស្អែកឡើងមកហ្នឹងគេក៏បង្ហាញអំពីលោកតាមមកលោករបស់យើងក៏នឹងគឺបានប្រាប់ទៅកាន់ទៅថាបន្ទាប់ពីគាត់នឹងគឺបានធ្វើការប្រែក្លាយទៅជារឿងក្មេងហើយហ្នឹងគាត់នឹងក៏បានក៏មានជាមួយនឹងការភ័យស្លោដោយសារគាត់គឺបាត់បង់ជាមួយនឹងអូនតុយរបស់គាត់ទៅហើយគាត់គិតថាបាត់ក៏គាត់អត់មានអូនតុយគាត់ណាគាត់នឹងគឺប្រហែលជាមនុស្សស្រីហ្នឹងដែលគាត់គិតថាគាត់នឹងជាមនុស្សស្រីហើយនៅពេលដែលគាត់មើលទៅកាន់សេតូយើងទៅគាត់នឹងក៏បានឃើញដែរថាសេតូយើងគឺជួសឡើងមែនតើគាត់នឹងគឺបានធ្វើការលងផ្លាញ់ស្កាយសេតូយើងមិនសិនតែគាត់គឺជាមនុស្សស្រីហ្នឹងតកលោកតាពេលដែលលោកតាលោកក៏នឹងកំពុងគិតអំពីរឿងហ្នឹងសេតូយើងក៏នឹងក៏បានធ្វើការចូលមកយកទឹកខ្មុំឲ្យគាត់សិក្សាទៅហើយយើងមើលទំពុតរបស់លោកតាលោកក៏ដឹងដែរថាគាត់នឹងគឺចង់អស់ខ្លាញ់ហើយបាទ។ បន្ទាប់ពីនោះមកហ្នឹងគេក៏បង្ហាញអំពីសេតូរបស់យើងដែលគាត់នឹងដែរគឺបានធ្វើអាវុធសម្ងាត់មួយទៅកាន់អូនរ៉ាអេសាទៅដែលថាគាត់នឹងគឺដែរគឺគ្រាន់តែចុចកលឹះមួយទេវានឹងជាអាវុធសម្ងាត់មកឲ្យពួកគេដើម្បីវាបហាទៅកាន់សត្រូវហើយពេលដែលគាត់ពិនិត្យបន្ថែមទៅក៏បានឃើញដែរថាអាវុធគាត់នឹងគឺមិនទាន់ full fin ទេបន្ទាប់មកគាត់នឹងក៏បានធ្វើការធ្វើបន្តទៀតទៅចំណែកអូនរ៉ាអេសាវិញគ្មានទេគាត់នឹងគឺធ្វើការអង្គុយសន្លឹងមើលកាន់សេតូទេបាទ។ ធ្វើរួចហើយអូនរ៉ាសានឹងក៏បានធ្វើការយកវុធនឹងមកធ្វើសារទៅមកធ្វើការបាញ់ជាសារពេលបាញ់ជាភ្លាមអូននឹងក៏បានគិតថាគឺមានជាមួយនឹងតគៀបគៀវសតនៅចិត្តនឹងផងដែរហើយអ្វីទាំងអស់នឹងសៃតូវិញក៏នឹងគឺគ្រាន់តែធ្វើការ surprise ទៅកាន់អូនរ៉ាសាទៅសារគាត់នឹងគឺចង់ឲ្យកដោមួយទៅកាន់អូនរ៉ាសាឃើញអញ្ចឹងភ្លាមអូរ៉ាសានឹងក៏បានធ្វើការយកតគៀបនឹងពាក់ចំសក់ឡាទៅដែលយើងមើលទៅកាន់អូនទៅពិតជាខ្ជូខ្លាំងមែនទែនបាទ។ បន្តពីនោះមកនឹងពួកគេក៏បានធ្វើការទៅផ្សងព្រេងបន្តទៅដែលពួកគេគឺបានជួបជនបិសាចមួយដែលមុខវានឹងក៏ដូចជាមុខរលតាមមកលោកចឹងបាទហើយបើសិនថាពលវាក៏ខ្លាំងម្ល៉េះគឺមិនកាចទេគឺខ្លាំងទៅតែម្ដងបាទ។ លោតាមមកលោកក៏នឹងក៏បានថាវ៉ៃប្រហែលជាលំបាកទៅកាន់អូរ៉ាសាហើយព្រោះសិនវាគឺមានជាមួយនឹងថាពលខ្លាំងចឹងទៅក៏តែនិយាយចប់ភ្លាមមានអូរ៉ាសានឹងក៏បានធ្វើការសម្លាប់បើសិននឹងបានយកតែម្ដងគឺផុយដល់សៀវស្រួលឡើងតែផ្សែងសម្លាប់បាទ។ ចំណែកសេតូយើងគាត់មិនខ្វល់ទេបាទគាត់នឹងធ្វើការយក crossbow គាត់ក្បាញ់លេងតែម្ដងលោល្ងាចឡើងហ្នឹងសេតូរបស់យើងក៏នឹងក៏បានធ្វើការមកចូលបន្ទប់របស់អូនសាសាទៅបើសួរកាន់អូនណាក៏ប៉ុន្តែចូលមកដល់ហ្នឹងក៏នឹងក៏បានដឹងមកថាអូរ៉ាសាក៏នឹងក៏បានធ្វើការនាំលោកតាមកលោកតាបាត់ហើយភ្លាមភ្លាមហ្នឹងសេតូរបស់យើងក៏នឹងក៏បានឃើញជាមួយនឹងកំប៉ុងមួយផងណាដោយហេតុថាកំប៉ុងក្នុងទំនេរសេតូរបស់យើងក៏នឹងក៏បានធ្វើថាធ្វើកំប៉ុងធ្វើជាបន្ទប់ទឹកមួយដើម្បីឲ្យអូនដែរឲ្យអូនឡាហ្វាក៏ធ្វើការមួយទឹកគឺមួយទឹកក្តៅហ្នឹង។ ភ្លាមភ្លាមនឹងតែមែនណាអូឡាហ្វានឹងក៏បានធ្វើការថតអាយទៅហើយសេតូយើងក៏នឹងក៏បានទៅមិនបានអូនដល់អាមកគាត់ចឹងហើយអូនឡាហ្វាក៏បានទៅអូនគឺជា fairy គាត់គឺជាមនុស្សវាខុសគ្នាវាមិនអីទេតែអូនអត់ខ្វល់អូនគិតថាមនុស្សមួយឲ្យ fairy វាខុសគ្នាហើយនិយាយចប់ហើយអូននឹងក៏បានធ្វើការជួយទៅមួយទឹកដែរបន្តពីមួយទឹកហើយនឹងពួកគេទាំងពីរក៏បានធ្វើការដេកជាមួយគ្នាមកដែរលូព្រឹកឡើងហ្នឹងពេលដែលអូនឡាហ្វាហ្នឹងគឺបានធ្វើការភ្ញាក់ដឹងខ្លួនហ្នឹងអូនហ្នឹងក៏បានឃើញផងដែរថារាងកាយអូនឥឡូវគឺបានធ្វើការរីកមាឌធំតែម្ដងមកហើយសេតូយើងក៏នឹងក៏មានជាមួយនឹងការភ្ញាក់ផ្អើលដែរមិនស្មានអូនឡាហ្វាហ្នឹងក៏បានធ្វើការរីកមាឌធំដែរបន្តពីនោះមកអូនឡាហ្វាហ្នឹងក៏បានធ្វើការតលោសម្លៀកពាក់ជាច្រើនតែម្ដងពិតជាលោកថាមែនតើមកពេលកំពុងទៅដើរតាមផ្លូវទិញអីហ្នឹងឃើញថាអូនឡាហ្វាហ្នឹងក៏បានទិញជាមួយនឹងកៅអៅមួយដើម្បីពាក់ទេសេតូរបស់យើងក៏នឹងក៏បានធ្វើការយកអាវមកទៅតែគាត់ហ្នឹងគឺបានទិញឲ្យអូនណាហើយគិតថាហ្នឹងដែរបកាយប្រកាសជាខ្ជូតទេតែពេលអូនពាក់ទៅអូនហ្នឹងក៏ចង់បកាយណៃក៏ប្រាសេតុយមកខំពេកអូនហ្នឹងក៏ស្គាល់ថាពាក់អាវនឹងសារទៅហើយបន្តពាក់ហើយហ្នឹងយើងក៏បានឃើញថាអូនហ្នឹងគឺពិតជាខ្ជូខ្លាំងមែនតើមកលើថាខ្ជូព្រឹងហ្នឹងអូនហ្នឹងដែរក៏មានជាមួយនឹងការអៀនម្ល៉េះបាទហើយបន្តមកហ្នឹងអូនហ្នឹងដែរក៏បានធ្វើការនាំសេតុយដោយសារទៅគាត់ដើរភ្លាមហ្នឹងអូនហ្នឹងក៏ដែរក៏បានធ្វើការបុកអាប៉ោងនេះមកដែរគាត់ទៅបុកភ្លាមហ្នឹងមានណាអូនហ្នឹងក៏បានសេតុយថាឈឺឈឺចូលមកបុកទៀតឈឺខ្ពើមកពេលចូលមកអ៊ូយទៅក៏ពេលដែលវាឃើញថាអូនឡាហ្វាខ្ជូតមានណាវានឹងក៏បានធ្វើនិយាយទៅថាអាហ្នឹងមិនដែរគឺជាអាម៉ោភ័យរបស់វាគឺជាអាម៉ោប្រែនថាម៉េចបើសិនឯងមានលុយខ្សងគួរសងមកបើសិនអត់មានលុយទេអាចធ្វើការសងរាងកាយបានឃើញអញ្ចឹងភ្លើងសេតូយើងក៏នឹងក៏បានធ្វើការទៅខតែខតែប៉ាំងថាស្អីគេអាបុកកោសប្លាក់មុខឈួរដល់ក៏ឃើញសៃតូភ្លើងហ្នឹងអាអូនហ្នឹងដែរក៏ដឹងដែរសៃតូយើងក៏ដែរគឺជាបុគ្គលមួយដែលការថ្ងៃតែថាមកខំគាត់មានគាត់ថ្ងៃកាជាងគេថ្ងៃដឹងថាសេតូយើងកាវានឹងក៏បានធ្វើការវេវហាទៅការសេតូងសារទៅមែនណាគាត់វេវហាភ្លាមសេតូយើងក៏នឹងក៏បានធ្វើការកាច់ដៃវាចោលតែម្ដងមកពិតជាសារខ្លាំងមែនតើសេតូយើងមកបន្តទៅកាច់ហើយសេតូយើងក៏នឹងក៏បានធ្វើការឡៃវិញដែរហើយអូននឹងឃើញថាសេតូយើងខ្លាំងវានឹងក៏បានធ្វើការរត់ទៅបាត់ទៅបន្តមកនឹងសេតូរបស់យើងក៏នឹងក៏បានធ្វើការសួរទៅកាន់អូនឡាហ្វាទៅថាអូននឹងគឺមានអីក៏ដោយអត់អូននឹងគឺមានបិទត្រូវលបួយអត់គ្រាន់លឺខ្ញុំភ្លាមមែនណាអូនឡាហ្វាអូននឹងក៏បានធ្វើការធ្លាក់លងស្នេហ៍ក៏តែម្ដងមកអត់យល់ទេបាទពិតជាលុយថាមែនតើលុះយប់ឡើងទៅរៀបម្ដីនឹងអូនឡាហ្វានឹងក៏បានធ្វើការគិតអំពីសេតូយើងដែរថាសេតូយើងពិតជាលយថាមែនតើបាទលុះព្រឹករាងពេលដែលអូនឡាហ្វាអូននឹងក៏បានធ្វើការភ្ញាក់ដឹងខ្លួនវិញនឹងអូននឹងក៏បានឃើញថារាងកាយអូនឥឡូវគឺបានធ្វើការរួមទួយវិញតែម្ដងបាទឃើញថារាងកាយអូនឥឡូវគឺរួមទួយហើយអ្វីដែលកម្មពិសេសអូននឹងគឺអត់មានពាក់លអាយទៀតអូននឹងក៏បានធ្វើការអៀនតែម្ដងហើយអូននឹងក៏បានធ្វើការដេញសេតូយើងចេញក្រៅបន្ទប់ទៅចេញមកក្រៅរឿងសេតូយើងក៏នឹងក៏មានការឆ្កល់ដែរថាម្សិលមិញអូននឹងនិយាយទៅថាមនុស្សមួយ fairy វាអត់មានអីធ្វើពាក់ព័ន្ធណាទេគឺមិនបាច់ចំភ័យទេមែនឥឡូវឯងមិនសាច់ឲ្យគាត់យ៉ាងគាត់នឹងគឺឆ្ងល់ណាហើយអូនរ៉ាសាវិញហ្នឹងក៏ឆ្ងល់សេតូយើងគឺនិយាយពីអីគេគាត់សាច់តែឯងណាសាយតរបស់យើងក៏នឹងគឺប្រៀបនឹងប្រាប់រឿងរ៉ាវទាំងអស់ឲ្យទៅកាន់អូនរ៉ាអេសាភ្លាមភ្លាមនឹងដែរមិនណាអូនឡាហ្វាអូននឹងក៏បានធ្វើការមកកាត់ចង្វាក់ទៅបន្តពេលនោះណាសេតូយើងក៏នឹងក៏បានធ្វើការប្រាប់ទៅកាន់អូនរ៉ាអេសាទៅដោយសារតែកំប៉ុងឯងក៏បានធ្វើឲ្យអូនឡាហ្វានឹងក៏បានធ្វើការរីកមាឌណាភ្លាមភ្លាមនឹងផ្ដែណាលោកពូគីបនក៏នឹងក៏បានធ្វើការចេញប្រាប់ប្អូនប្រាប់ប្រកាន់ពួកគេថាហ្នឹងផ្ដែគឺជាកំប៉ុងមួយដែលអាចធ្វើឲ្យបិសាចដែលមានរូបរាងកាយតូចៗធ្វើឲ្យមានរូបរាងកាយធំធំវិញបានទៅដែលអាចនិយាយជារួមបានថាគឺជាកំប៉ុងមួយអាចបង្រីកមានបានណាអូរ៉ាអេសានឹងក៏ឆ្ងល់ដែរថាតាមលោកក៏នឹងវាកំប៉ុងនឹងមកធ្វើអីភ្លាមភ្លាមនឹងផ្ដែមែនណាលោកតាមលោកក៏នឹងក៏បានធ្វើការម្ដងដែរម្ដងភ្លាមនឹងក៏នឹងក៏បានធ្វើការយកកំប៉ុងនឹងដាក់ចាំអូនតុយរបស់គាត់ឃើញអញ្ចឹងភ្លាមណាក្រុមរបស់សេតូយើងក៏មានការគាំងមកដែរបាទហើយរបស់ហ្នឹងមកដែរគឺជារបស់មួយដែលថាពង្រីអូនតូចរបស់លោកតាមមកលោកហ្នឹងទៅដល់កងលោកស្អែកឡើងពេលកំពុងដើរតាមផ្លូវហ្នឹងសេតូរបស់យើងក៏នឹងក៏បានឃើញផងដែរថាគឺឃើញជាមួយនឹងអ៊ំស្រីលោកយាយចំណាំនេះក៏នឹងក៏បានធ្វើការលហៃបបិជើងរបស់គាត់ណាឃើញអញ្ចឹងផងណាសេតូរបស់យើងក៏នឹងក៏បានធ្វើការទៅជួយជាមួយនឹងលោកយាយទៅគាត់ដល់ផ្លែទេលោកយាយក៏នឹងក៏បានធ្វើការមានបិជើងពាក់តែម្ដងគឺថាលោកតាមតែតាមតែអផ្លែទេសូម្បីតែលោកយាយក៏នឹងក៏មានជាមួយនឹងការសរសើរទៅកាន់សេតូម្ដងឮថានឹងគឺជាសេតូរបស់យើងមានណាអ្នកភូមិហ្នឹងក៏បានធ្វើការហៅឲ្យសេតូយើងធ្វើរបស់គេដូចជាធ្វើកតាធ្វើអីពួកគេតែព្រោះសេតូយើងគឺនឹងជានៅខាងហ្នឹងលុះយប់ឡើងនឹងពេលសេតូយើងក៏នឹងកំពុងញ៉ាំអីហ្នឹងគាត់នឹងក៏សប្បាយចិត្តដែរព្រោះគាត់នឹងក៏អាចគឺបានធ្វើជាមួយនឹងការងារដែលគាត់ធ្លាប់ធ្វើការមុនណាដែលជាការងារជាអ្នកជួសជុលថ្ងៃពិតជាសប្បាយចិត្តដែរគាត់គឺអាចធ្វើការងារម្ដងទៀតបានណាអ្វីដែលការពិសេសមនុស្សក្នុងភូមិហ្នឹងគឺចូលចិត្តឲ្យគាត់ទៀតធ្វើអាហ្នឹងឲ្យគេហើយអ្វីដែលពិសេសគាត់នឹងគឺចំណេញទៀតពិតជាដូចខ្ញុំទេដែលគាត់នឹងគឺសប្បាយចិត្តសប្បាយចិត្តក្នុងថាចំណេញរបស់គាត់ឥឡូវគឺអាចធ្វើការប្រើការបានហើយលើអញ្ចឹងភ្លាមលោកតាមមកឡងក៏នឹងក៏បានធ្វើការបង្កើតកំណត់មួយក៏ឲ្យលោកជារងឲ្យលោកសៃតូយើងធ្វើការបង្កើតហាងមួយគឺជាហាងជួសជុលហ្នឹងលើជាភ្លាមអូនរ៉ាតែក៏បានទៅបើសិនជាគាត់បើចាំអូនអ្នកជួយគាត់ហ្នឹងគឺជួយយកលុយទេភ្លាមភ្លាមនឹងផ្ដៃមែនណា JL នឹងក៏បានធ្វើការសុំមកសេតូយើងធ្វើការជួសជុលជាមួយនឹងកញ្ញាំដៃរបស់អូនទៅសូមបីទៅលោកតែលោកពូគីបនជាមួយនឹងអូនឡូលីពួកគេអស់នេះក៏បានធ្វើការឲ្យសេតូយើងជួសជុលឡាអាវគេទៅឃើញអញ្ចឹងភ្លាមនឹងមានណាសេតូយើងក៏នឹងក៏ពិតជាសប្បាយចិត្តខ្លាំងតែមិនថាសកម្មភាពឬមកក៏ចំណេញរបស់គាត់គឺមានប្រយោជន៍ខ្លាំងទេ។ សូម្បីតែកូនរបស់ bro ម៉ូទិលនិង bro ម៉ូទិលក៏នឹងក៏បានធ្វើការសុំមកសេតូយ៉ាងធ្វើការបរៀនគាត់ធ្វើនំប៉័ងហ្នឹងគឺជាសាំងវិចដែលគាត់ញ៉ាំកាលមុនណាសូម្បីតែក្រុមរបស់ស្ដេចហ្នឹងក៏បានធ្វើការយកមកគាត់ឲ្យសេតូយ៉ាងធ្វើការជួសជុលដែរហើយលោកពូដូបានក៏នឹងក៏បានធ្វើការចេញពីខៀវរបស់គាត់ដើម្បីសេតូយើងធ្វើការដោះសោថ្មីរបស់គាត់ហ្នឹងឯងបន្តមកនឹងមានណាពួកគេនោះនេះក៏បានធ្វើការឆ្លោះគ្នាឲ្យសេតូយើងធ្វើរបស់ពួកគេមុនទៅឆ្លោះគ្នាណាគេធ្វើមុនណាគេធ្វើក្រោយឃើញជាមួយនឹងទស្សនវិជ្ជាបែបហ្នឹងភ្លើងសេតូរបស់យើងក៏នឹងក៏ពិតជាមានជាមួយនឹងការសប្បាយចិត្តខ្លាំងមែនទែនដែលថាគាត់នឹងក៏មិនដែរជួបជាមួយនឹងទស្សនវិជ្ជាបែបហ្នឹងពីមុនមកទេគឺពិតជាអស្ចារ្យសម្រាប់គាត់ណាមកដល់ត្រឹមនេះហើយពេលបញ្ចប់នៃសាច់រឿងរបស់យើងគឺមានតែប៉ុណ្្នឹងទេដែលរឿង Handyman សៃតូវិញ្ញាណរបស់ The World របស់យើងគឺមានតែប៉ុណ្្នឹងទេគឺចប់បាត់ហើយហើយអរគុណដែលបានទស្សនាតាំងពីដើមរហូតដល់ទីបញ្ចប់ពីខ្ញុំបាទគ្រូស្វាគមន៍ទេក្រៅពីអរគុណដែលបានទូមើលបាទបើសិនយ៉ាងនេះស្រាប់បាននេះគឺមានតែជម្រើសមួយគឺសារតែគ្នាជាប់ជាមួយនឹងហ្គេមជុតស៊ូរបស់ខ្ញុំហើយហើយអស់ហើយនេះពីខ្ញុំបាទគ្រូស្វា Goodbye វ៉ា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  というわけでサービスショットいや。どこ向いてんだどこ。ーあ、バカには見えないカメラ。裸だけにってか。